ាថាអាក្រក់នេះដោយថ្ងៃនេះអញ្ចឹងយកករណីខាងក្រៅប្រទេសនេះវិញអ្នកនយោបាយក្រៅប្រទេសយកមកនិយាយដែរតន់នៅរស់ទាំងអស់គ្នាតន់ឱកាសនឹងពេលវេលាដែលយើងអាចកែកុនទៅបានស្ថានភាពវាកំពុងល្អដូច្នេះអ្វីទៅដែលគណៈបកសង្គ្រោះជាតិត្រូវធ្វើនេះហើយអ្វីដែលត្រូវធ្វើនោះមិនមែនចិត្តតែធ្វើអត្តនោម័តគ្រូងគ្រូងគ្រូងឌុងតាមតែយល់សពមុនទេវាត្រូវពិភាក្សាគ្នាតាមរចនាសម្ព័ន្ធនៃការងាររបស់រដ្ឋបាលព្រោះយើងបង្កើតមកអញ្ចឹងមានន័យថាដូចវាមានរដ្ឋបាលហើយនៅដូច្នេះវាមានបាយឡវាមានក្បួនខ្នាតរបស់វាត្រឹមត្រូវមិនមែនធ្វើតាមតែយល់សពហើយចាត់ទុកថាអ្នកខាងក្រោមអ្នកខាងក្រោយនឹងគេវាទីញមងនេះអ្វីអ្វីពីគ្រោះគ្នានេះអ្វីដែលខ្ញុំយល់ហើយសម្រាប់ខ្ញុំអញ្ចឹងខ្ញុំធ្វើស្អីក៏ដោយនេះសូម្បីតែយើងពីអ្នកប្តីប្រពន្ធរស់នៅជាមួយគ្នាមុននឹងយើងមានគំនិតចង់រកស៊ីអីមួយយើងត្រូវវិភាគវិភាគពិភាក្សាគ្នារវាងប្តីប្រពន្ធឲ្យមានការយល់ព្រមទាំងអស់គ្នាយើងធ្វើទៅបើបានផលអូខេទទួលទាំងអស់គ្នាបើវាបរាជ័យក៏យើងទទួលទាំងអស់គ្នាដែរវាគ្មានណាចង្អល់ដល់ណាទេហើយយើងមើលចុះគណៈបកសង្គ្រោះជាតិមិនដែលគណៈបកសង្គ្រោះជាតិណាហើយរិះរមជ្ឈបាយដោះស្រាយបញ្ហាឬក៏បង្កើតបញ្ហាឲ្យគណៈបកប្រជាជនក្នុងស្រុកដែលមានអំណាចនោះយកទៅដោះស្រាយទេដោះស្រាយតែបើនិយាយមែនទេវាអត់មានពេលដោះស្រាយបញ្ហាប្រឈមមុខជាមួយនឹងគណៈបកប្រជាជនផងវាដោះស្រាយតែអាក្តិតអាចឯងនឹងដោះស្រាយវាមិនរួចដោះស្រាយមិនចេញក្នុងមួយឆ្នាំមិនដឹងមានប្រមាណបញ្ហាទេរបស់គណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនេះខ្ញុំមិននិយាយប្រទេសផ្សេងតែខ្ញុំមិនដឹងនេះរាល់បញ្ហាគឺដឹងឮទាំងអស់គ្នារចនាសម្ព័ន្ធកើតមានឡើងមកហើយអុយហេតុអីបានជាបញ្ហាយើងមិនយកអាដែងបាយឡអាដែងក្បួនខ្នាតច្បាប់របស់យើងនៅក្នុងគណៈបកនេះយកមកដោះស្រាយក្លាក់ទេសៈណាមួយដែលវាអត់ប្រយោជន៍នេះដែលគ្មានអីទេអូខេបដែចោលទុកចោលហ្នឹងទៅឯងបែកឯងបាក់ឯងប្រាស់ឯងព្រាត់មិនអូខេទៅណាទៅណាទៅទៅនេះដល់ពេលស្ថានភាពមួយគិតថាហេដូចអត់ស្រួលទេស្ថានភាពដូចល្អហើយអូអូអូខេហើយយើងនេះបញ្ហានេះមិនកើតអញ្ចឹងយើងត្រូវដោះស្រាយគ្នាជាបន្ទាន់ត្រូវដោះស្រាយជាបន្ទាន់មកវបវបវបយកទៅមិនទាន់បានពិភាក្សាជាមួយណាជាមួយណាឬបានពិភាក្សារួចហើយការពិភាក្សានឹងទៀតពិភាក្សារបៀបម៉េចជាមួយណាខ្លះវាទៅតាមក្របខ័ណ្ឌនៃការងារទេអ្វីដែលខ្ញុំលើកខ្ញុំនិយាយនេះព្រោះថា3-4ថ្ងៃនេះខ្ញុំបានទទួលឯកសារតាម Facebook មកលើកទី1ខ្ញុំបានសូត្រអានេះណែជូនបងប្អូនស្ដាប់ពីคลิปនេះមុនហើយស្ដីពីសេចក្តីជូនដំណឹងពីអានេះណែការរួបរួមគ្នារបស់ណែណែគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនិងគណៈបកសង្គ្រោះជាតិប្រចាំនរអាមេរិកាបានរួបរួមគ្នាខ្ញុំបានសូត្រប្រាប់បងប្អូនម្សិលមិញហើយអូខេម្សិលមិញហ្នឹងថ្ងៃនេះថ្ងៃនេះខ្ញុំបានទទួលមួយមកទៀតនេះគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកជំរាបជូនលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិកម្ពុជាការមិនទទួលស្គាល់ MOU រវាង CNRP USA និង CNRP NA
យើងខ្ញុំជាគណៈកម្មាធិការនយោបាយនឹងថ្នាក់ដឹកនាំនៃក្រមត្រទ្រង់របស់គណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិក CNRP USA មានកិត្តិយសសូមជម្រាបលោកថាការចុះហត្ថលេខាលើអនុសារណៈក្នុងការបង្កើតជាគណៈបកសង្គ្រោះជាតិអាមេរិក CNRPA ដែលធ្វើឡើងដោយលោកអ៊ុំរិទ្ធីជាអតីតប្រធាន CNRP USA គឺជាការសម្រេចដោយបុគ្គលម្នាក់ឯងអត្តនោម័តនឹងខ្វះការពិគ្រោះជាមួយគណៈបកជាមួយគណៈកម្មាធិការនយោបាយនៃ CNRP USA ព្រមទាំងប្រញាប់ប្រញាល់ដោយមិនរងចាំការព្រមព្រៀងពីគណៈកម្មការចំពោះកិច្ចទៅលើនីតិវិធីនៃការរៀបចំនិងការប្រព្រឹត្តទៅសម្រាប់ការបង្កើតសាខាគណៈបកនៅក្រៅប្រទេសក្នុងករណីនេះយើងខ្ញុំប្រកាសជាមិនគាំទ្រចំពោះការប្រញាប់ប្រញាល់និងបង្ខំបញ្ចូលគ្នាក្នុងពេលនេះឡើយប្រៀបដូចជារៀបការគូស្វាមីដែលមិនយល់ចិត្តគ្នាច្បាស់ហើយនឹងបែកបាក់គ្នានៅក្រោយរៀបអាពាហ៍ពិពាហ៍ដូច្នោះដែរក្នុងនេះក៏ដាក់ថាដូចរៀបការឥឡូវខ្ញុំប្រើតែពាក្យអាពាហ៍ពិពាហ៍ទៅវិញចុះអូខេយើងខ្ញុំបានប្រកាសហើយប្រកាសរួចហើយថាមិនទទួលយកខណ្ឌស្លា MOU នេះឡើយតែបើលោកអតីតប្រធាន CNRP USA នៅតែចោចយើងខ្ញុំជឿថាការបែកបាក់នឹងធនធ្ងរដែលគួរឲ្យសោកស្ដាយហើយអ្នកដែលចចេះនឹងត្រូវទទួលការថ្កោលទោសក្នុងប្រវត្តិសាស្ត្រដែលមិនអាចប្រកែកបានយើងខ្ញុំសង្ឃឹមថាលោកនឹងយល់ពីជំហរនឹងការបដិញ្ញាចិត្តជាដាច់ខាតក្នុងការបន្តការតស៊ូជាមួយគណៈបក្សសង្គ្រោះជាតិដោយឥតងាករេតាំងតែពីការកកើតគណៈបក្សសង្គ្រោះជាតិរហូតមកដល់ពេលនេះយើងត្រូវតែប្រយ័ត្នប្រយែងជាមុនដើម្បីជៀសវាងការខុសឆ្គងដដែលដដែលឡើងវិញសូមលោកទទួលនូវការរាប់អានដ៏ខ្ពង់ខ្ពស់ពីយើងខ្ញុំធ្វើនៅសហរដ្ឋអាមេរិកថ្ងៃទី28ខែកុម្ភៈឆ្នាំ2018ជួសក្រុមត្រត្រង់ CNRP USA ប្រធានស្ដីទីម៉ារាជិនអូខេចំឡងជូនលោកស្រីមួសុខហ៊ូលោកយ៉ែមបញ្ញរិទ្ធកញ្ញាកម្មនោវិជាជូនជ្រាបអូខេអាហ្នឹងមួយទៅអូខេអានេះថ្ងៃប្រមាណនេះអានេះចេញនៅថ្ងៃទី28ខ្ញុំអានមុនអា27នេះឃើញចេញមកអីចាអាថ្ងៃ27នេះមួយអានេះថ្ងៃ27មុនអាមិញនឹងមកថ្ងៃបងប្អូនគណៈបកសង្គ្រោះជាតិជម្រាបជូនលោកអង្គរិទ្ធីប្រធាននិងលោកជាកំលីអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកក្នុងនាមខ្ញុំជាអនុប្រធានគណៈបកសង្គ្រោះជាតិសូមអបអរសាទរដោយក្តីសោមនស្សរីករាយបំផុតចំពោះការរួបរวมគ្នារវាងក្រុមត្រត្រង់គណៈបកសង្គ្រោះជាតិសហរដ្ឋអាមេរិក CNRP USA និងក្រុមត្រត្រង់គណៈបកសង្គ្រោះជាតិទ្វីបអាមេរិកខាងជើង CNRPNA ឲ្យទៅជាសាខាគណៈបកសង្គ្រោះជាតិតែមួយនៅអាមេរិកដែលមានឈ្មោះថាគណៈបកសង្គ្រោះជាតិអាមេរិកស្របតាមឆន្ទៈនិងសំណូមពរដ៏ទទូចរបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងនៅក្នុងប្រទេសនិងសហរដ្ឋអាមេរិកខ្ញុំសូមសម្ដែងនូវការគាំទ្រទាំងស្រុងចំពោះស្មារតីបង្រួបបង្រួមប្រកបដោយមនសិការជាតិខ្ពង់ខ្ពស់របស់លោកទាំងពីរព្រមទាំងថ្នាក់ដឹកនាំសមាជិកសមាជិកានិងអ្នកគាំទ្រគណៈបក
សង្គ្រោះជាតិនៅអាមេរិកហើយខ្ញុំមានជំនឿយ៉ាងមុតមមថាថ្នាក់ដឹកនាំសមាជិកសមាជិកានិងអ្នកគ្រប់គ្រងគណៈបកអង្គជាតិនៅសហអាមេរិកទាំងអស់បន្តបេសកកម្មរបស់ខ្លួនតាមរចនាសម្ព័ន្ធទូនទីនិងភារកិច្ចនៃសាខាគណៈបកអង្គជាតិអាមេរិកដែលទើបរួមរងគ្នានេះក្នុងគោលដៅសង្គ្រោះជាតិមាតុភូមិរបស់យើងដែលកំពុងទទួលគ្រោះមហន្តរាយនាពេលបច្ចុប្បន្ននេះជាទីបញ្ចប់ខ្ញុំសូមប្រសិទ្ធពរដល់លោកទាំងពីរព្រមទាំងថ្នាក់ដឹកនាំសមាជិកសមាជិកានិងអ្នកគ្រប់គ្រងនៃសាខាគណៈជាតិអាមេរិកទាំងអស់សូមប្រទះនឹងសូមជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុអនសខៈបលៈកំបីឃ្លៀងឃ្លាតឡើយនឹងទទួលនឹងសូមទទួលនៅការគោរពរាប់អានដល់ជ្រៀងជ្រៅអំពីខ្ញុំធ្វើនៅថាងគា $13ត្រូវនៅថ្ងៃទី27កុម្ភៈ2018ហត្ថលេខាអេងឆៃអៀងអនុប្រធានគណៈបកអូខេអានេះវាត្រូវចេញមុនអានេះវាធ្វើពីថ្ងៃ27វាអសេចក្តីប្រកាសមុនពីអាទិត្យមុននេះវាចេញនៅថ្ងៃ24អូខេអឺឥឡូវមកដល់ថ្ងៃ27មួយទៀតដែរសារលិខិតជូនលោកអង្គរដ្ឋីប្រធានអូនេះអត់ដែរឡើងទេមើលទៅពីខ្ញុំមិនដែរដូចគ្នាទេវា2 copy អូខេដល់មកថ្ងៃទី28វាមានមួយជំរាបគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកជំរាបជូនលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិកម្មវត្ថុការមិនទទួលស្គាល់ MOU រវាងជាតិ USA និង NPA អានេះ28ហ្នឹងមានហើយតើមិញហ្នឹងអូខេអាហ្នឹងក៏មើលរួចដែរហើយអូខ្ញុំ copy មក10បងអញ្ចឹងវាមិនខុសអីទេជំរាបជូនអូខេអានេះ last one ចុងក្រោយវាចេញនៅថ្ងៃ2គឺម្សិលមិញខែមីនាឆ្នាំ2018អូខេគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកសេចក្តីជូនដំណឹងក្នុងនាមប្រធានស្ដីទីនិងក្នុងនាមគណៈកម្មការប្រតិបត្តិ EC នៃក្រុមត្រួតត្រងគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកស៊ីណូ PUSA ខ្ញុំមានកិត្តិយសសូមជម្រាបជូនគណៈកម្មការចំពោះកិច្ចនៃគណៈបកសង្គ្រោះជាតិនិងថ្នាក់ដឹកនាំនៃក្រុមត្រួតត្រងតាមបណ្ដាសាខាក្នុងរដ្ឋនានានៃសហរដ្ឋអាមេរិកមេតាជ្រាបCNOP USA បានសម្រេចដកសេចក្តីទុកចិត្តពីលោកអង្គរដ្ឋីកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ដោយសារលួចចោះអនុសាសនៈជាមួយ CNOP NA ដោយបុគ្គលម្នាក់ឯងអត្តនោម័តនិងគ្មានការពិគ្រោះយោបល់ព្រមទាំងប្រញាប់ប្រញាល់ដោយមិនរង់ចាំការព្រមព្រៀងពីគណៈកម្មការចំពោះកិច្ចទៅលើនីតិវិធីនៃការរៀបចំនិងការប្រព្រឹត្តទៅសម្រាប់ការបង្កើតសាខាគណៈបកក្រៅប្រទេសដូចនេះចាប់ពីពេលនេះតទៅអង្គរដ្ឋីមិនមែនជាប្រធាន CNOP USA ទៀតឡើយ CNOP USA នៅតែមានដំណើរការជាប្រក្រតីក្រោមការដឹកនាំរបស់ខ្ញុំជាប្រធានស្ដីទីនិងគណៈកម្មាធិការប្រតិបត្តិ EC ក្នុងពេលអន្តរការនេះ CNOP USA នឹងធ្វើការរៀបចំនីតិវិធីការងារនិងសមាជិកថ្នាក់ដឹកនាំ CNOP USA ជាថ្មីឡើងវិញនាពេលដ៏ខ្លីខាងមុខនេះអាស្រ័យដោយបានជម្រាបជូនខាងលើសូមគណៈកម្មការចម្ពោះកិច្ចនឹងថ្នាក់ដឹកនាំនៃក្រមត្រួតត្រងតាមបណ្ដាសាខាក្នុងរដ្ឋធានីជ្រាបជាព័ត៌មានធ្វើនៅសហរដ្ឋអាមេរិកថ្ងៃទី2ខែមីនាឆ្នាំ2018ប្រធានស្ដីទីម៉ារាជិនចម្លងជូនអូខេខុតកាល័យប្រធានគណៈបកសង្គ្រោះជាតិគណៈកម្មការអចិន្ត្រៃយ៍គណៈបកសង្គ្រោះជាតិអូខេយ៉ាជាបញ្ហាលើបញ្ហាបញ្ហាលើបញ្ហាបានជាខ្ញុំនិយាយថាខ្ញុំតាមដានគណៈបកសង្គ្រោះជាតិចាប់តាំងពីថ្ងៃបោះឆ្នោតហើយមកឬក៏
បន្ទាប់ពីចូលទៅសភារួចរាល់អស់មកគឺថាហាក់ដូចជាវល់វល់វល់បែកផុកជ្រុំដោះស្រាយតាបញ្ហាលៀងកកូតខ្លួនឯងនឹងវាមិនព្រមឲ្យជ្រះស្អាតបាតសិនហើយចាំចេញទៅធ្វើការងារអត់អស់មួយរឿងចូលមួយរឿងអស់មួយរឿងចូលមួយរឿងអស់មួយរឿងចូលមួយរឿងហើយអារឿងហ្នឹងទៅសួរអ្នកណាក៏ដោយចុះអ្នករៀនដល់អាហែងមេឃអ្នកណាក៏ដោយគេប្រកាសជាចោទថាអ្វីដែលយើងធ្វើហ្នឹងមិនព្រមយកច្បាប់នៅក្នុងគណៈបកយកមកអនុវត្តវាដូចយើងបើកឡានលើផ្លូវអញ្ចឹងអ្នកឯងមានគ្រោះថ្នាក់ក្នុងផ្លូវបែកជា4បណ្ដាលមកពីអ្នកឯងមិនព្រមមើលសញ្ញាចរាចរណ៍ដែលគេដោតនៅចំខ្នល់ក្នុងផ្លូវបែកជា4ហ្នឹងវាមាន4 way stop វាមានឲ្យ slow down វាមានភ្លើងក៏ហមខៀវលឿងអីចឹងទៅបើយើងមើលអាហ្នឹងមិនងាយនឹងមានគ្រោះថ្នាក់ទេហើយបើមានគ្រោះថ្នាក់គ្រោះថ្នាក់ដោយចេតនាតែហ្មងគ្រោះថ្នាក់ដោយថាប្រហែសអានេះទៅដោយមិនមើលចឹងអាហ្នឹងមានបញ្ហាអញ្ចឹងរឿងនេះអញ្ចឹងដែរបញ្ហាខ្ញុំមើលឃើញថាអ្វីទង្វើដែលខ្ញុំតាមដានមកណាការយល់ដឹងរបស់មន្ត្រីលើឬក្រោមបន្ទាប់មកហ្នឹងគឺថាធ្វើអីមួយហ្នឹងមិនដែលទៅបើកមើលក្បួនខ្នាតពិភាក្សាគ្នាឲ្យយល់អស់ដំណើរពី1ទៅ10ហ្នឹងតើត្រូវធ្វើដោយរបៀបណាចាប់បើកមើលផ្លែតហ្នឹងគឺថាឬក៏មិនមើលផងពិភាក្សាគ្នាត្រូវហើយត្រឹម7ទៅ10ហ្នឹងតខ្វោកញ៉ែចេញក្រដាស់មកវផ្សាយឲ្យពេញសាធារណៈអស់ហើយលីងហ្នឹងហ្មងទៅក្ដុងដល់អាផ្សេងផ្សេងរបស់អត់ដឹងវាចាប់ងើបឡើងវដល់ងើបឡើងវវាថា start ពី1ទៅ6 7នោះរមូលហេតុហ่ะរឿងរ៉ាវកើតមានឡើងទៅបើសិនជាយើងយល់ដឹងពីផ្នែករដ្ឋបាលហើយទង្វើដែលធ្វើនេះធ្វើដោយស្មោះត្រង់ធ្វើដោយយុត្តិធម៌វាអត់មានអីកើតជាបញ្ហាទេនេះខ្ញុំនិយាយចាំមកដូចយើងរស់នៅក្នុងក្រុមគ្រួសារអញ្ចឹងប្តីប្រពន្ធនេះដោយប្តីប្រពន្ធអញ្ចឹងញ៉ែយើងធ្វើអីមិនព្រមពីគ្រួសារគ្នាមិនព្រមពីភាសាគ្នាបាននេះបើកើតរឿងហើយបើពីគ្រួសារគ្នាពីភាសាគ្នាហ្នឹងសួរថាពីភាសានៅត្រង់ណាមានមនុស្សណាដឹងឮម៉ោងប្រមាណម៉ោងដែលយើងពិភាក្សាគ្នាមានការយល់ព្រមធ្វើដោយអាសេចក្តីអស់នេះចោះឈ្មោះមកអ្នកដែលបានចូលរួមប្រជុំនៅទីនេះទីនោះការសម្រេចអីសពបែបយ៉ាងមកគឺវាចប់បាត់ហើយនេះធ្វើតែការរួមរួមហើយនេះប្រកាសប្រាប់ពិភពលោកតាមដល់ដោយយើងមិនដឹងថាចាប់តាំងតពីយើងបោះឆ្នោតហើយមកបញ្ហាបែកបាក់មួយចំនួនពីរឿងយើងវាយក្បិនចូលសភាទៅបង្គ្រប់ទឹកប្រជាពីគោលការណ៍ដែលយើងបានឃោសនាជាមួយនឹងពលរដ្ឋអាហ្នឹងមកសារទៅហើយយើងក៏អត់ធ្មត់ស្ងាត់ស្ងៀមទៅលើហូតមកហ្នឹងឥឡូវចាប់ធ្វើកិច្ចការបន្តទៀតលេងតែពីអាចុងបញ្ចប់ចុងបញ្ចប់យកហ្មងយ៉ាងណាមិញដូចអាដេញការដែលបង្កើត CN OM អញ្ចឹងទៅក្រុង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 សំភារជាមួយវិទ្យុអាស៊ីសេរីបដ ாய் អូខេអូនេះយើងនឹងប្រកាសជាផ្លូវការនៅថ្ងៃ21ខែ1នេះឯងទីកន្លែងមិនទាន់ប្រកាសយើងក៏អង្វកស្រែកលុនតួលើកដៃសាពះកុំអាលមិនត្រូវទេ
បើទោះបីធ្វើជាធ្វើបានហើយប៉ុន្តែมันសុកទេมันស្រួលទេបែកនេះព្រោះមនុស្សគេយល់ដឹងពីការដែលយើងចង់ធ្វើអីមួយមួយអស់វាទៅតាមក្បួនខ្នាតរបស់វាមានការយល់ព្រមគ្នាមិនប្តីឃើញអាដេញណែណែណែគេដឹកអីវ៉ាន់មកលក់យើងចង់ទិញយើងមិនព្រមពីគ្រួសារពីគ្រួគ្នាជាមួយប្រពន្ធយើងទិញយកមកប្រពន្ធគេអត់ស្រឡាញ់ទេរឿងនេះប្រពន្ធនិយាយចឹងមុនទិញអីវ៉ាន់មកដែលខ្ញុំដាក់លក់ឬយើងចង់ធ្វើអីពីគ្រួគ្នាសិនមកយីប្តីប្រពន្ធអញ្ចឹងបើត្រូវរៅគ្នាអូខេមានលុយទេចង់បានរបស់ហ្នឹងបើមានហើយអូខេយល់ព្រមនេះទិញដកលុយទិញទៅបើថាគេមិនគ្មានទេឬក៏គេប្រឆាំងណាមួយអូខេហោឡងថ្ងៃក្រោយទៀតគាត់របស់ហ្នឹងគេដាក់លក់រាល់ថ្ងៃណាអាចង់បង្កើតស្អីបង្កើតបានរាល់ថ្ងៃហ្នឹងហើយដូចរឿងអាដេញការបងរួមបងរួមគ្នានេះខ្ញុំសូមជម្រាបបងប្អូនបាទមាននៅលើដៃខ្ញុំហ្មងខ្ញុំចំណាយធនធានខ្ញុំចំណាយពេលវេលាចំណាយខួរក្បាលខ្ញុំច្រើនណាស់ក្នុងការបង្រួមបង្រួមជៀសវាងពីការបែកបាក់ពួកអាបែកបាក់នេះវាបែកបាក់តាំងពី2014ពីដើមឡើយនោះគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសនេះមានតែ NA មួយទេ CNRP NA គ្រប់គ្រងដោយប្អូនជាកំលីក្រោយពីបោះឆ្នោតរួចហើយសាខាទាំងឡាយពេញសហរដ្ឋអាមេរិកនិងកាណាដានឹងគេមានសំណើមួយសូមឲ្យបោះឆ្នោតជ្រើសរើសប្រធានសាជាថ្មីព្រោះការលើកប្អូនជាកំលីមកឡើងធ្វើជាប្រធាន NA ណា CNRP NA ហ្នឹងគឺជារឿងដែលលើកឡើងតាមអភ័ញនេះការចាប់តាំងនៅក្នុងកាលៈទេសៈដែលបង្រួមនៅហ្វីលីពីនវាត្រូវតែបង្កើត CNRP មួយនៅក្រៅប្រទេសអញ្ចឹងក្នុងកាលៈទេសៈនេះបើយកពេលបោះឆ្នោតជ្រើសរើសប្រធានឲ្យត្រឹមត្រូវតាមក្បួនខ្នាតបានន័យថាវាបាត់បង់ពេលវេលាដែលយើងត្រូវចូលរបស់ឈ្មោះបោះឆ្នោតឆ្នាំ2013ក្រោយពីបោះឆ្នោតរួចហើយ2014គេទៀមទាមានសាខាគេទៀមទាឲ្យមានការបោះឆ្នោតឲ្យបានត្រឹមត្រូវទៅតាមក្បួនខ្នាតនៃរដ្ឋបាលបងជាកំលីក៏សុកចិត្តខ្ញុំនេះអានេះខ្ញុំមិននិយាយពីរឿងអីដល់មកដល់ថ្ងៃដែលសម្រាប់បោះឆ្នោតទេណាអាមុនបោះឆ្នោតហ្នឹងខ្ញុំថាអូខេទ្រាំតែសិនទៅខ្ញុំនឹងទៅអញ្ជើញលោកសំរៀងស៊ីឬលោកកម្មសខាពីភ្នំពេញឲ្យគាត់ចុះមកដោះស្រាយដែលខ្ញុំនិយាយពីថ្ងៃមុនខ្ញុំឡើងទៅតាមឌូបៃត្រឡប់មកវិញខ្ញុំជាប់នៅបាងកកណាចំណាយលុយខ្លួនឯងចេញលុយសមុទ្រកប៉ាល់ហោះឲ្យមិត្តភ័ក្តិម្នាក់ទៀតឲ្យបានគ្នា2នាក់លប់មកវិញចំអាថ្ងៃគេធ្វើរដ្ឋប្រហារនៅអាដេញណែបង្កកហ្នឹងប៊ីសទាំងកប៉ាល់ហោះឡើងដើរតន់ប៉ុន្តែពេលនោះអត់ទេលោកសំរងស៊ីអត់មានបានចុះមកដោះស្រាយទេលោកកឹមសខាក៏មិនបានចុះមកដោះស្រាយដែរហើយបានសន្យាជាមួយខ្ញុំថា5 6ថ្ងៃទៀតនឹងមកតាមក្រោយតែផ្ទុយទៅវិញលោកសំរងស៊ីគាត់ចេញមកទៅយូរ៉ុបឯណារហូតបាត់ដល់តែអាថ្ងៃ22ខែ20ឬអីចឹងទៅខែ7បានត្រឡប់ចូលទៅវិញទៅដោះតំណែងរាស7អ្នកពីព្រៃសមកស្អែកឡើងនាំនៅវាយក្បិនចូលសភាទៅចប់អញ្ចឹងខាងនេះក៏លែងទ្រាំក៏យើងបង្កើតដែននៃគណៈកម្មការបោះឆ្នោតជ្រើសរើសប្រធានឲ្យវាពេញលេញតាមច្បាប់ហើយអវយុត្តិធម៌នេះប្រធានCNRP NA នឹងឲ្យបានឡើងកាន់អំណាចនឹងតាមសញ្ញាឆ្នោតព្រោះយើង
ធ្វើការតស៊ូឈ្មោះទៅរកប្រជាធិបតេយ្យដែលយើងប្រឆាំងហ៊ុនសែនរាល់ថ្ងៃហ្នឹងគោលដៅគឺប្រជាធិបតេយ្យហ្នឹងឃើញទេត្រង់ហ្នឹងឯងរំដោះទឹកដីយើងមកវិញប៉ុន្តែនៅពេលដែលយើងបង្កើតគណៈកម្មការបោះឆ្នោតបង្កើតពីច្បាប់ក្នុងអង្គការបោះឆ្នោតនឹងបានរួចរាល់ប្រើពេលបងប្អូនប្រហែល2ខែមានថ្ងៃណាខ្លះអត់បាយក៏មានណាគ្រាន់តែប្រជុំឲ្យរាប់ម៉ោងហើយក្នុងហ្នឹងមានប្អូនជាកំលីក៏នៅក្នុងហ្នឹងប្អូនប៊ីប៊ុនរងក៏នៅក្នុងហ្នឹងដឹងទាំងអស់គ្នាអង្ការនោះមិនទាន់មានប្អូនអង្គរធីទេនិយាយឃើញអត់មានទេខ្ញុំនៅចាំប្អូនមួយជាប្រធាននៃគណៈកម្មការបោះឆ្នោតនៅ level ហ្នឹងឯងដូចឈ្មោះសធាចេះមិនដឹងខ្ញុំភ្លេចទៅគាត់កម្ពុជាក្រមប៉ុន្តែខ្ញុំមនុស្សម្នាក់ដែលខ្ញុំចាំបំផុតនោះគឺប្អូនសំកលវត្តកលវត្តណាសំកលវត្តនៅកាណាដាក៏ជាសមាជិកដែរខ្ញុំមកបានធ្វើការតំណាក់តំណងជាមួយនឹងអ្នកស្រីមឿងទុំវិទ្យុអាដេង CMN នោះដោយយើងមានគម្រោងថាធ្វើដល់ debate ទៀតណាបើសិនជាមានបេក្ខជននឹងវាច្រើនមុននឹងឲ្យសម្រេចបោះឆ្នោតឲ្យផ្សារខានីមួយនីមួយជ្រើសរើសប្រធានរបស់ខ្លួនបន្ទាប់ក្រោយពេលយើងរៀបចំរួចហើយវាអត់ work អត់មាននរណាមួយដាក់ candidate មកប្រឡងប្រជែងបងប្អូនអស្ចារ្យត្រង់ហ្នឹងយើងចំណាយពេល2ខែគ្រាន់តែប្រជុំអត់បាយក៏មានណាហើយរៀបចំមកក្នុងក្របខ័ណ្ឌនៃលទ្ធិប្រជាធិបតេយ្យហើយផ្ទុយទៅវិញអត់មាននរណាមួយធ្វើជាបេក្ខជនមកប៉ណ្ណឹងប្រជែងដើម្បីឡើងកាន់ហ្នឹងឡើងកាន់អាដែងការគ្រប់គ្រងនេះអត់មានក្រោយមកក៏យើងឲ្យពេលវេលាហ្នឹងរំលាយកោចបនឹងចោលទៅខ្ញុំក៏បអស់សមត្ថភាពចប់USA CNRP USA នឹងក៏គេកើតរូបរាងរបស់គេទៅនេះដែរមានមូលដ្ឋាននៅ California មួយខែក្រោយមកខ្ញុំសើចតាមដានព័ត៌មាននោះឃើញសាខាទាំងអស់វាមាន41សាខាពេញមក United States 41នោះបានតែមាននៅសល់13សាខាដែលរស់នៅក្រោម NA រស់នៅជាមួយ NA ក្រោមការដឹកនាំរបស់ប្អូនជាកំលីរីឯ28ទៀតណា28និង13វា41ណា28ទៀតគេបែកខ្លួនចេញពី NA មកបង្កើត CNRP USA ខ្ញុំសុំទោសផងដែរដោយខ្ញុំបញ្ជីនឹងនៅឯ Boston ឯណោះរបស់សាខាមួយមួយតាមរដ្ឋមួយមួយហ្នឹងដែលមួយខាងគេចូល USA រីឯមួយខាងទៀតគេនៅ NA ខ្ញុំមានបញ្ជីហ្នឹងក៏ប៉ុន្តែมันមានជាប់ខ្លួនដែរដោយសារខ្ញុំមូពី Boston មកឯនេះវិញមកហ្នឹងរបស់នៅឯនោះទៅពួកដល់យល់ថារឿងហ្នឹងវាចប់អស់ទៅហើយគឺគ្មានអីកិច្ចការអីតាក់ទងខ្ញុំឲ្យមកក៏មិនមែនរឿងរបស់ខ្ញុំដែរពួកខ្ញុំជាមនុស្សដែរគណៈបកសង្គ្រោះជាតិក្រៅប្រព័ន្ធបងប្អូនដូចបងប្អូនដឹងហើយចាំតែឃ្លាំមើលតែប៉ុណ្្នឹងទេហើយការដែលឃ្លាំមើលនេះខ្ញុំឃើញថាអ្នកនយោបាយនឹងច្រើនថាបោកប្រាស់ប្រជាពលរដ្ឋហើយខ្ញុំការពារត្រង់ហ្នឹងឯងការពារមិនអោយអ្នកណាមួយមកបោកប្រជាពលរដ្ឋទៀតទេព្រោះបោកប្រជាពលរដ្ឋម្ដងហ្នឹងងាប់អស់ជាង3លាននេះហើយខ្ញុំមិនធន់ស្លាប់ដូចនេះកាតព្វកិច្ចដែលខ្ញុំត្រូវធ្វើរហូតដល់សប្ដាហ៍ថ្ងៃនេះខ្ញុំការពារប្រជាពលរដ្ឋកុំអោយវាងាប់រាប់លានទៀតគ្មានអ្នកទទួលខុសត្រូវដោយសារតែអ្នកនយោបាយណាបោក
បោកប្រជាពលរដ្ឋណាការដែលនិយាយគឺបងរួមបងរួមការនិយាយអស់ស្នេហាជាតិការដែលគេនិយាយយើងទៅរំដោះម៉ែយើងនេះដែលត្រូវបរទេសឈ្លានពានការពិតយើងឃើញចឹងមែនគេលើកឡើងមកប៉ុន្តែទង្វើវាអត់ដោយមាត់គេថាទេប្រជាធិបតេយ្យប្រជាធិបតេយ្យនោះគឺថាបីដាប្រជាធិបតេយ្យប៉ិនមើលចោះការទង្វើដែលធ្វើធ្វើតាមក្របខ័ណ្ឌនៃប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យទេណាស់អត់មានទេអំណាចហ្នឹងគឺថាយកមកធ្វើតែម្ដងខ្ញុំមិនចោទប្រកាន់រឿងនេះទេព្រោះអ្វីដែលធ្វើខ្ញុំមិនបានដឹងទេហើយខ្ញុំក៏មិនទាន់មានពេលតាមដានគ្រប់គ្រាន់ដែរស្ថានភាពវាមកដល់នេះហើយហើយអ្វីដែលខ្ញុំឆ្ងល់អ្វីដែលសំខាន់ណាស់ដែលខ្ញុំត្រូវលើកយកមកជម្រាបជូនបងប្អូននៅពេលនេះក្នុងករណីនេះដោយសារតែដោយដែលខ្ញុំនិយាយមិញអញ្ចឹងវាបែកបាក់តាំងពីឆ្នាំ2014យើងប្រឹងប្រែងធ្វើអីសពបែបយ៉ាងដើម្បីបង្រួបបង្រួមឲ្យបែកបាក់ប៉ុន្តែអ្នកទាំងនោះគេអត់ខ្វល់ខ្វាយស្ថានភាពពេលនេះហេតុអីបាននិយាយដូចចលាចលសម្បើមិញខ្ញុំអានេះខ្ញុំនិយាយតាមពាក្យមិញនេះហាក់ដូចចលាចលប្រញាប់ពីញ៉េះប្រញាល់សម្បើម្លេះអាការរួមរួមគ្នាហ្នឹងហើយមនុស្សមិនយល់និយាយថាអាកចាស់នេះនិយាយបំបីបំបាក់មិនចង់មានការរួមរួមខ្ញុំប្រឹងប្រែងអស់ហើយអាការរួមរួមគ្មានណាមួយជាអ្នកចេញមុខបង្រួមបង្រួមដែលចំណាយប្រាក់10000ពីកប៉ៅដើម្បីបង្រួមបង្រួមកុំឲ្យបែកបាក់គ្នាហ្នឹងទេដូចដែលខ្ញុំលើកឡើងមិញអញ្ចឹងអូហើយជារឿងពិតថាខ្ញុំមានសាស័យខ្ញុំដែលខ្ញុំនិយាយទៅនោះបងប្អូនដែលនៅក្នុងគណៈកម្មការរបស់ឆ្នោតនោះដឹងឮរបស់គ្នាមិនយូរមិនឆាប់មកគង់មានប្រហោះតាម Facebook ហ៎អ្វីតាមកហឺនិយាយនោះគាត់មានប្រសាសន៍ហ្នឹងត្រូវតាមរកគាត់ចឹងមែនហើយជាពិសេសបងអូនកំលីហ្នឹងនេះបើបានឮដែរដឹងហើយរឿងហ្នឹងមិនចឹងហ៎បងកំលីរឿងហ្នឹងវាអញ្ចឹងចុះមកដល់ពេលនេះហាក់ដូចបញ្ញាសម្រាប់បញ្ញាប្រញាប់ដំណើមហ៎អញ្ចឹងយើងត្រឡប់ទៅលើរឿងអដិញកលមួយខែពីរខែមុនទៅវិញនេះចាប់តាំងពីខែ1មកវិញមកមានអីកើតឡើងមានខ្លះមុននឹងចូលអាការរួមរួមនេះគេមិនសូវជាមានការរួមរួមប្រមាណផងទេព្រោះក្រោយពីលោកកឹមសុខាត្រូវបានគេចាប់ដាក់គុកអស់លោកមួយចំនួនក៏បានរត់មកដល់សហរដ្ឋអាមេរិកនិងប្រទេសនានាបើយើងនិយាយសហរដ្ឋអាមេរិកនេះហាក់ដូចអត់មានសកម្មភាពអីទាំងអស់ក្រោយពីយើងធ្វើបាតកម្មនៅថ្ងៃ10 DC យើងក៏នាំគ្នាព្រួយផ្ដើមចង់ព្រួយផ្ដើមគំនិតជួយរុញជួយបើកផ្លូវឲ្យមន្ត្រីនៅក្នុងគណៈបក្សសង្គ្រោះជាតិបានទៅជួបរដ្ឋាភិបាលអាមេរិកនៅថ្ងៃទី12ថ្ងៃ13ថ្ងៃ14ទៅជួបសភាគេទៀតហោហែមកទន្ទឹមនឹងឃើញមានព្រឹត្តិការណ៍នឹងកើតឡើងស្រាប់តែវាមានអាការទៅប្រជុំគ្នាមួយនៅញូវយ៉កក្នុងគោលដៅមួយបង្កើត CNOM ពេលដែលគេធ្វើគ្មានអ្នកណាមួយដឹងទេដល់តែពេលគេចេញមកវិញថ្ងៃ12ខែ1គេសំភារជាមួយវិទ្យុអាស៊ីសេរីអា Facebook នេះចេញគ្ដួងគ្ដួងទៅស្រាប់តែក្នុងចំណោមមនុស្ស9នាក់ហ្នឹងចង្អល់ឡាក់គ្នាអញធ្វើនេះបានហៅពួកឯងខាងនោះមកទាំងអស់គ្នាណាមិនក៏ប្រកែកអាខាងនោះវិញថាមានអាណាហៅអញមានលើកទូរស័ព្ទទៅអញនឹងលេខណាអញមិនព្រមលើកអញអត់លើកទូរស័ព្ទហ្នឹងគឺបាត់ភាពទទួលខុសត្រូវទេអញ្ចឹងបើយើងនិយាយពីរចនាសម្ព័ន្ធនៃការធ្វើការអានេះយើងនិយាយពីការបង្កើតប្រព័ន្ធហ្នឹង
តកតងរឿងនយោបាយចុះបើសិនជាយើងបានคลายទៅជារដ្ឋាភិបាលដឹកនាំប្រទេសມັນតបល់យកទេបើធ្វើការបែបអញ្ចឹងគ្មានភាពច្បាស់លាស់ឃើញទេអានឹងហ្នឹងអាយាកង់នៅពេញព្រំដែនណាណាទីបញ្ចប់លទ្ធផលបានស្អី3លានផ្លាយអ្នកងាប់នេះអត់រាប់ទាំងអ្នកដែលស្លាប់ក្នុងសង្គ្រាមផងទេអាសង្គ្រាមកើតឡើងដោយសារអាយាកង់នៅតាមព្រំដែននឹងដែរហើយនឹងយួននៅពេញស្រុកហើយដូច្នេះខ្ញុំនៅមានជីវិតរស់នៅខ្ញុំដឹងរឿងនឹងនៅពេញខួរក្បាលរបស់ខ្ញុំដូចខ្ញុំត្រូវតែប្រុងប្រយ័ត្នពីព្រោះបងប្អូនកើតមកក្រោយដូចខ្ញុំនិយាយទៀតប្រវត្តិសាស្ត្រត្រូវបានគេលុបបិទបាត់ឈឹងទៅហើយវានៅសល់បន្តិចបន្តួចគឺអ្នកដែលបានរត់មកក្រៅប្រទេសហ្នឹងហោអ្នករត់មកដល់ក្រៅប្រទេសទោះបីអ្នកមានជីវិតអាយុមួយសកលខ្ញុំក៏ដោយក៏ប៉ុន្តែបើអ្នកទាំងនោះគាត់ប្រកបមុខរបរអាជីវកម្មអាជីវៈវិជ្ជាជីវៈរបស់គាត់ជាអ្នកធ្វើស្រែធ្វើចម្ការរោស៊ីនៅតាមជនបទគាត់អត់បានមានពេលគ្រប់គ្រាន់ក្នុងការតាមដានសង្គមរបស់គាត់ទេសព្វថ្ងៃគាត់មានជីវិតរស់នៅចឹងមែនប៉ុន្តែគាត់អត់ដឹងការពិតវាកើតមានរឿងអីប៉ុន្តែខ្ញុំមានអាយុប៉ុណ្ណឹងខ្ញុំប្រឡូកក្នុងសង្គមតាំងពីអាយុខ្ញុំ19កន្លះគឺខ្ញុំដឹងអស់ហ្មងហើយនៅពេលដែលខ្ញុំដឹងអស់បងប្អូននិយាយថាអាកាចាស់នេះនិយាយស្អីក៏ដឹងដែរនេះវាមកអញ្ចឹងវិញពូវាអត់មានអាកាចាស់ណាវាដើរឲ្យបានដឹងដល់ប៉ុណ្ណឹងនិយាយទៅមកត្រូវវាបងប្អូនស្រុកខ្មែរសប្ដងហ្នឹងពីឆ្នាំ79 7មករាចូលទៅដល់មកដល់ឆ្នាំ82 83បងប្អូនមានដឹងថាសម្បត្តិទ្រព្យនៅក្នុងស្រុកខ្មែរបើយើងនិយាយតែដើមឈើទៅចុះបងប្អូនដឹងថាខ្មែរមានដើមឈើប្រមាណលានដើមទេដែល1 3អោ4អោ3អោ4អោមនុស្សហ្នឹងនេះខ្ញុំមិនរាប់ពីបេងកកោះនឹងនួនទេរាប់ត្រឹមតែសាឡៅអាដែងផ្ចឹកឬក៏កគីទេចុះមានសល់ទេឡើយវាលវឹងហើយបើចង់ឲ្យខ្ញុំរាប់ឲ្យខ្ញុំរាប់ឲ្យឥឡូវហ្នឹងយេស្លុតបងប្អូនខ្ញុំចុះទៅស្រុកខ្មែរគឺខ្ញុំស្លុតឃើញនៅតែពីស្រែអំបិលចុះកោះកងនេះឃើញនៅក្រាន់បើបើក្រៅពីហ្នឹងខ្ញុំស្លុតពេលខ្លះខ្ញុំបាត់ភ្នែកមិនចង់ឃើញហ្មងខ្ញុំនិយាយត្រង់មកដល់ថ្ងៃនេះខ្ញុំចុះស្រុកខ្មែរ17ជើងពី2005មក17ជើងហើយមួយជើងសោះមួយខែពីរខែរុកឯខ្ទេចជួចចាប់អូខេត្រឡប់មកវិញរឿងហ្នឹងវិញអញ្ចឹងនៅពេលដែលអចលនាសង្គ្រោះជាតិបង្កើតមកក៏កើតហើយมันប៉ះពាល់អីទេมันបញ្ហាអីទេព្រោះវាជាការចង់បានរបស់ឯកឧត្តមសំរងស៊ីក្នុងឋានៈគាត់ជាពលរដ្ឋឃើញទេការតស៊ូការចំណាយពេលវេលារបស់គាត់ក្នុងរឿងប្រទេសជាតិក្នុងផ្លូវច្បាប់គាត់ត្រូវបានគេចោទប្រកាន់ច្រើនករណីណាគេមិនអោយចូលស្រុកគាត់គិតពីរឿងប្រទេសជាតិរបស់ខ្លួនអញ្ចឹងរបស់គាត់អញ្ចឹងគាត់រិះរំអត់ឈោបាយថាតើត្រូវធ្វើអីមួយស្ដាយអ្វីដែលគាត់បានកសាងពីនេះមកអញ្ចឹងគាត់បង្កើតមុនដំបូងបង្កើតអីណែស្អី
អង្គការដែលសិទ្ធិមនុស្សអីស្អីបង្កើនជំរឿនអីលទ្ធិសិទ្ធិលទ្ធិអីប្រជាធិបតេយ្យនៅកម្ពុជានោះអាហ្នឹងមួយទៅវាដើរបានចម្រើនមិនចម្រើនអាហ្នឹងយើងមិនដឹងទេឬរបស់គាត់ប៉ុន្តែក្រោយមកក៏គាត់មកបង្កើតចលនាមួយនឹងទៀតនៅពេលដែលបង្កើតចលនាវាមានបញ្ហាបញ្ហាខ្ញុំនោះក៏វះកាត់សម្រាប់ខ្លួនខ្ញុំអ្នកណាតាមហីទៅសំណើសុំរបស់ខ្ញុំយកច្បាប់យកមកនិយាយបណ្ដាតំណាងរាស្ត្រទាំងឡាយអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងឡាយធ្វើការសម្រេចជ្រើសរើសបើយល់ថា CNRM ហ្នឹងជាការពេញចិត្តរបស់បងប្អូនសូមអញ្ជើញទៅដាច់បើបងប្អូនណាមិនទៅទេអូខេនៅជាមួយគណៈបក្សសង្គ្រោះជាតិមានការងារច្រើនណាស់ដែលត្រូវធ្វើ appointment ពីមួយកន្លែងទៅមួយកន្លែងមួយកន្លែងមួយកន្លែងជាក់តងពីប្រទេសមួយទៅប្រទេសមួយព្រោះស្ថានភាពវាកំពុងល្អហើយនេះក្រោយមកក៏ឃើញថាមានការណែអនុម័តអញ្ចឹងមែនឃើញទេប្អូនជាកំលីក៏ដកខ្លួនចេញប្អូនអាដែងណែអង្គរិទ្ធីក៏ដកខ្លួនចេញអត់ហ៊ានចូលទៅទៀតប៉ុន្តែចាប់ផ្ដើមដំបូងគឺថាទៅតាំងពីទៅប្រជុំរហូតទៅដល់ថ្ងៃបើកអាដែងធ្វើសេចក្តីប្រកាសអានេះបើតាមយើងមើលឃើញអ្នកនហើយដំណើរនោះវាស្រួលហើយកិច្ចការវាធ្វើទៅធម្មតាហើយខាង CNRM ធ្វើអីធ្វើទៅខាង C អាដែង CNRP ធ្វើអីធ្វើទៅលទ្ធផលបានមកហោហែហើយស្រាប់តែមកដល់ពេលនេះបើយើងមើល Facebook មកគឺថាអូពីមួយរឿងទៅមួយរឿងយ៉ាងណាមិញដោយលិខិតអស់នេះដែលខ្ញុំសូត្រឲ្យបងប្អូនស្ដាប់មិញហ្នឹងនេះនេះសោះចេញមកជាផ្លូវការហ្មងមិនក៏មានរឿងនេះកើតឡើងហើយបើមានរឿងកើតឡើងអីណាទៅពេលវេលារបស់អស់លោកគ្រប់គ្នាបដោតទៅលើអ្វីដែលហ៊ុនសែនកំពុងកើតមានឡើងស្រុកខ្មែរនោះមិនក៏ប្រហែលឆ្នាំនៅវល់ស៊ីតែអាចឯងមកកន្លែងអញ្ចឹងខ្ញុំឆ្ងល់ណាស់បងប្អូនទាំងអស់គ្នាជួយពិចារណាណាអ្វីទៅដែលគណៈបក្សសង្គ្រោះជាតិត្រូវធ្វើក្នុងពេលនេះប្រឈមមុខជាមួយនឹងរដ្ឋាភិបាលគ្រប់គ្រងប្រទេសយើងរកពេលវេលាតំណាក់តំណងជាមួយបរទេសដែលគេកំពុងងើបឡើងដាក់សម្ពាធសពបែបយ៉ាងដូចតែខ្ញុំចាក់ឲ្យស្ដាប់មិញអញ្ចឹងឯនោះនឹងទុនចឹងទៀងក្តារមកឈូសខ្ញុំដាក់ក្បែរខ្លួនហើយហើយយើងនៅមានបញ្ហាប្រកបប្រចាក់គ្នាតើដោះស្រាយដោយរបៀបម៉េចឥឡូវយើងអនុវត្តទៅឯណាឥឡូវនេះចឹងឯងយ៉ាងពេញផ្លូវហ៎អាមួយថាយល់ព្រមហើយមេខាងលើមួយអេងឆេអៀងនោះក៏បានទទួលស្វាគមន៍មកហើយអីនោះនឹងក៏បកកើទៅហើយឯនេះប្រឆាំងមកពេលដែលធ្វើនឹងអត់បាន inform អត់បានអដែងប្រាប់គេហោះហែសម្រាប់ពីអ្នកអដែងត្រទ្រង់ខាងក្រោមអាថងនឹងដែលធ្វើឲ្យខ្ញុំគិតថាហាក់ដូចជាយល់ខុសហើយវាថោកអីណៃថ្លៃអីຫມົດព្រោះយើងគិតថាគណៈបកសង្គ្រោះជាតិវាអាចធ្វើអីបានអាស្រ័យទៅលើប្រធានសាខាតាមរដ្ឋនីមួយនីមួយដែលជាកម្លាំងបានមកពីប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាឧទាហរណ៍2013ក្រោយពីយើងបោះឆ្នោតធ្វើបាតកម្មសពបែបយ៉ាងលុយទាំង10,000សួរបានពីណាមកគឺយើងបានពីប្រជាពលរដ្ឋបេះពីដៃបេះពីជើងគ្រប់គ្នាបេះពីមាត់គ្រប់គ្នាជួយទៅនោះដោយរបៀបណាដោយតាមរយៈសាខានីមួយៗដែលគេរៀបចំកម្មវិធីប្រម៉ែប្រមូលរដ្ឋវិការនឹងជូនទៅដូច្នេះយើងជាមេវាមិនថោកអីណៃថ្លៃអីនឹងមាត់ក្នុងការចង់បង្រួមគ្នាដោយប្រការណាមួយត្រូវតែចំណាយពេល1ម៉ោង2ម៉ោង
វាមិនសម័យឥឡូវវាស្រួលបំផុតមានបាច់នឹងជីកប៉ាល់ហោះទៅជួបគ្នាអីបើកតែទូរស័ព្ទ conference មួយទៅចូលគ្នាបានដល់50នាក់នោះនិយាយមកសេរីគ្មានអស់លុយមួយរៀលទៀតនោះមិនក៏មិនធ្វើហើយបើដឹងដែរបែរជាមិនធ្វើបាននៃការធ្វើនេះវាមានស្អីមួយនៅពីក្រោយហ្នឹងបជាប្រដ្ឋចោតមានការមន្ទិលសង្ស័យពួកគេសង្ស័យម្ដងហើយការអាស៊ីណោអឹមឃើញទេបានថ្ងៃមុនខ្ញុំនិយាយនេះដូចខ្ញុំមើលឃើញអត់មានរកអារិញមុននឹងធ្វើអីមិនព្រមឃ្លីនពីក្រោយទៅទៅដោះស្រាយបញ្ហាដែលវានៅខាងមុខហើយបើយើងមិនដោះស្រាយអ្វីពីក្រោយឲ្យស្អាតទេទៅដោះស្រាយខាងមុខបញ្ហាវាកើតក្រោយមិនដោះស្រាយក្រោយវាមានបញ្ហាខាងមុខលប់លិនបាយបិនចបាយបាទបានគេបកើតពាក្យមួយអ្នកអស់នេះធ្វើសម្រាប់ទៅទប់ក្រែឲ្យហ៊ុនសែនមើលទៅនេះទៅទប់ជើងក្រែគេប្រើពាក្យអញ្ចឹងនឹងអ្នកណានេះចាប់ផ្ដើមពាក្យហ្នឹងវាអាចនឹងមានន័យយ៉ាងណាព្រោះយើងធ្វើវាអត់មានក្របខណ្ឌក្បួនខ្នាតបានត្រឹមត្រូវខ្ញុំឆ្ងល់ឆ្ងល់ពេកដូចវាខ្លាចថោកពេកយ៉ាងម៉េចហើយបើបានធ្វើហើយហើយចុះអ្នកបដិសេធនេះយ៉ាងម៉េចបានជាបដិសេធហើយដើម្បីឲ្យចង់ដឹងខុសត្រូវសួរសាខាទាំងអស់មើលអ្នកឯងមានបានដឹងរឿងហ្នឹងទេសាខាពេញមក United States និងកាណាដាហ្នឹងគេមានបានជំរាបអ្នកឯងគេបានអញ្ជើញសួរមតិគណិតរបស់អ្នកឯងទេពួកអ្នកឯងបានបែកគ្នាមកសារមកហើយពីឆ្នាំ2014ដូច្នេះអាការចូលទៅវិញវាតល់ថាឲ្យដឹងណែអាសាអាដេញ28និង13នោះមិនដឹងលឺរបស់គ្នាដែរពួកសរុបវាមាន41ខ្ញុំមិនយល់ហើយខ្ញុំចង់និយាយរឿងហ្នឹងប្រាប់ក្មួយវណ្ណៈខ្ញុំឃើញក្មួយវណ្ណៈហ្នឹងគាត់បង្ហោះ Facebook នោះមកហ្នឹងខ្ញុំមិនដឹងថារឿងហ្នឹងគាត់បានតាមដានពីនាយមកទេថ្ងៃមិញហ្នឹងគាត់នៅក្នុងឡានឬក៏ក្នុងអីទេប្រញាប់ថាថ្ងៃនេះគាត់បេស៊ីតឲ្យអ្នកណាអីផងញ៉ាប់ដាំបាយដាំទឹកខ្ញុំចូលខមមិនទៅបានមកខមមិនពីរខ្លីខ្លីនេះព្រោះបាក់វាយអាសរខ្មែរតាមណែណែណែខមមិនតាមអាដេញទេលហ្វូនលេខអាសរបែតូចតូចមើលមិនឃើញបងវណ្ណៈអើយយូរពេកអញ្ចឹងហ្នឹងក៏ទៅទៅឯនោះក៏ឃើញរូប account ខ្ញុំបន្តិចទៅណោះបងម៉ក់ហឺនបានខមមិនមកហើយឯនោះដល់ពេលក៏បិទទៅខ្ញុំក៏ចប់តែនឹងដែរទៅហើយឥឡូវនឹងដល់តែឈឺក្បាលពេកទៅខ្ញុំចាប់សម្ដីបងវណ្ណៈបានហេដើរចេញញ៉មឲ្យមើលទៅនេះហ្មងទៅវាយឌូណាត់នៅតិចសោះឬក៏អូអីណាអូក្លាហូម៉ាអីណាអាអីណានេះឬក៏ Mom Peace Tennessee បើទៅ Mom Peace Tennessee យ៉ាយើងជួបគ្នារាល់ថ្ងៃហើយនេះខ្ញុំមានផ្ទះនៅហ្នឹងអូខេហើយបើថាទៅដល់ភ្លាមគ្មានផ្ទះនៅទេអូខេទៅនៅតាមរយៈសិនទៅបញ្ហាដែរសេវបន្តិចដែរក៏បីក៏ឆ្នាំប៉ុន្តែស្ដាយបងបងក្មួយវណ្ណៈនេះរិះរាល់មធ្យោបាយទៀតស្ដាយការតស៊ូរបស់បងយូរយារណាស់មកហើយតាំងពីក្នុងស្រុករហូតមកដល់នេះនេះជួយនិយាយគ្នាវាសុទ្ធតែខ្មែរទាំងអស់គ្នាទេនេះក្មួយក្មួយទាំងអស់នេះនឹងក៏បងបងទាំងអស់នេះទាំងបងជាកំលីក៏ដោយបងអង្គរាធីក៏ដោយស្វ័យបិទតារៀនសូត្របានខ្ពង់ខ្ពស់មែនក៏ប៉ុន្តែទង្វើរបស់មនុស្សកិច្ចការតាក់ទងនឹងផ្នែករដ្ឋបាលជួនកាលវាមានចំណេះវិជ្ជាចំណេះវិជ្ជាខ្ពង់ខ្ពស់ទៅខាងតិចណូរ៉ូជីអេផ្សេងផ្សេងទៅអាផ្នែករដ្ឋបាលនេះវាខ្វះខាតក៏តែមានដែរហើយសម្រាប់ខ្ញុំនេះបានន័យថាសារភាពត្រង់ហ្មងអាតិចណូឡូជីខ្ញុំសុំចាញ់ណាខ្ញុំសុំចាញ់ក្មួយៗហើយទៅមិនរួចទេតាមមិនតាន់ទេ
នេះសពថ្ងៃនេះសូម្បីតែទូរស័ព្ទខ្ញុំហ្នឹងម្ដងខុសម្ដងត្រូវថ្ងៃមុននោះណែ live ទៅទាំងល្ងិតល្ងិតឆឹងតាមពិតអាស្អីហ៎ switch របស់អាទូរស័ព្ទហ្នឹងមិននឹងទៅប៉ះដៃមិនវាមូលភ្លើងនឹងអស់ទៅដល់ចៅមកអាម្ចាស់ account នេះនោះសួរគេទៅបានគេប្រាប់ឲ្យធ្វើទៅឃើញឥឡូវបានភ្លឺវិញមុខឡើងក្រហមងើវិញឃើញទេអានឹងមិនចឹងឯងអូខេប៉ុន្តែផ្នែករដ្ឋបាលញាមកហ៊ុនច្បាស់ច្បាស់ណាពីអាយុ19កន្លះមកញា3 4 500នាក់បញ្ជាទៅសមរភូមិបើយើងមិនចេះរដ្ឋបាលទេទៅគ្រប់គ្រងមិនកើនេះវាអញ្ចឹងឯងញាមកដល់ជាដែន11ឆ្នាំទៀតខ្ទេចម៉ត់តែសរុបសេចក្តីទៅគ្មានអ្វីក្រៅពីការស្មោះត្រង់ទេស្មោះត្រង់បានន័យថាចង់ធ្វើអីមួយបើយើងមិនដឹងអូខេសួរគេហើយបើយើងដឹងយើងធ្វើទៅធ្វើតាមរចនាសម្ព័ន្ធដែលបានចែងមកដូចយើងបើកឡានតែខ្ញុំឧទាហរណ៍មិញអញ្ចឹងនេះគ្រប់តាមតែច្បាប់វាទៅវាមិនចេះខុសទេគ្មានអីកើតមានឡើងទេយើងចាប់ពី1ទៅ10កុំចាប់ពី7ទៅ10អា1ទៅ6យើងអត់ធ្វើទៅបានដល់10បញ្ហាកើតពី1 2 3 4នេះមកដោះស្រាយអាដាដែរដូចខ្ញុំនិយាយមិញអញ្ចឹងអត់ត្រឹមត្រូវទេដូច្នេះរឿងនេះខ្ញុំមិនដឹងការពិតយ៉ាងណាទេដូច្នេះមិញនេះយើងនិយាយមកដល់ប្អូនឬក្មួយវណ្ណៈហើយក្នុងនឹងហ្នឹងក៏សុំផ្ដាំផ្ញើទៅក្មួយអីដែរណាច័ន្ទទូចដែរណាទាំងពីរហ្នឹងស្រាប់ខ្ញុំស្គាល់ដែរបើច័ន្ទទូចហ្នឹងស្គាល់តាំងពីអាយុ18ធ្វើការនៅអំពេត MSF ជំរុំខោយដើមនោះពីក្មេងថ្ងៃមុនហ្នឹងបានធ្វើដំណើរទៅបាងកកជាមួយគ្នាផងសតតែមនុស្សខ្ញុំស្គាល់ទាំងអស់ដូច្នេះទាំងអស់ហ្នឹងវាសតតែជាខ្មែរទាំងអស់គ្នាទេវាគួរតែដកឃ្លាថយក្រោយរៀបចំក្បួនខ្នាតឲ្យបានត្រឹមត្រូវការបង្រួបបង្រួមនេះវាល្អណាស់ពាក្យនឹងប៉ុន្តែយើងបង្រួបបង្រួមទៅតាមរចនាសម្ព័ន្ធក្បួនខ្នាតច្បាប់ទម្លាប់ដែលបានចែងថ្ងៃមុនខ្ញុំបានលើកដែរការបង្រួបបង្រួមគ្នានេះដើម្បីធ្វើដំណើរឆ្ពោះទៅមុខខ្ញុំមិនបានតន់ឃើញប៉ុន្តែក៏មិនមែនរឿងខ្ញុំណាប្រហែលជាបងប្អូននោះគេមានហើយពួកខ្ញុំទៅក្រៅប្រព័ន្ធប៉ុន្តែខ្ញុំព្រួយបារម្ភថាការដែលធ្វើដោយប្រញាប់បែបហ្នឹងក្នុងការអនុវត្តកិច្ចការទៅមុខទៀតតើយើងយកច្បាប់ពីខាងណាយកមកអនុវត្តក្នុងការធ្វើដំណើរការទៅមុខពូCNRPNA គេមាន bylaw របស់គេមួយ CNRPUSA គេមាន bylaw គេមួយហើយចុះនៅពេលដែលបងរួមមករួមយើងយកច្បាប់ណាយកមកអនុវត្តការងារទៅមុខហើយបើសិនជាយើងមិនព្រម clear អាណោះឲ្យច្បាស់លាស់ទេវាមានបញ្ហានៃការដឹកនាំធ្វើការងារឯមួយទៅមុខហើយហើយបើតាមពាក្យចចាមអារាមដែលខ្ញុំឮមកមិនពិតទេឮថាក្នុងពេលជាបន្ទាន់នេះបានលើកដូចអរិញសេចក្តីជូនដំណឹងអញ្ចឹងប្អូនអង្គរធីនោះឡើងធ្វើជាប្រធានក្នុងរយៈពេល3ខែផ្លាស់ប្ដូរគ្នាម្ដងប្អូនមកប្អូនអរិញអង្គរធីឡើងធ្វើប្រធាន3ខែទៅ3ខែក្រោយមកផ្លាស់ទៅឲ្យអនុប្រធានទី2ប្អូនជាកំលីនោះឡើងធ្វើប្រធានម្ដងនេះដូរគ្នាចុះឡើងទៅបប្តីប្រពន្ធនេះអូខេអមួយលើអមួយក្រោមបដូរគ្នាអញ្ចឹងទៅវាយ៉ាងម៉េចអញ្ចឹងខ្ញុំមិនយល់ដែរវា
វាគ្រាន់តែយកពេលអា transaction power ក្នុងការដឹកនាំការងារទៅមុខនោះវាអស់បាត់ហើយក្នុងរយៈពេល3ខែនោះព្រោះ transaction power ម្ដងប្រើពេលយ៉ាងតិច3អាទិត្យមួយខែផងក៏មិនដឹងតម្រាំប្រកាសជាផ្លូវការទូទៅរវាងអាដែងសមាជិកទាំងអស់ឲ្យបានដឹងព្រោះសមាជិកមានដល់40 41អាដែងសាខាណាណាហើយមិនក៏ធ្វើ3ខែមិនក៏មិនធ្វើរៀបចំដល់រដ្ឋបាលប្រប៉ុណ្ណឹងពីប្រទេសជាប់គ្នាអញ្ចឹងវាត្រូវដាក់3ឆ្នាំឬ4ឆ្នាំនោះក្នុងអាណត្តិអានោះបានវាត្រឹមត្រូវអនុវត្តទៅតាមបាយឡដែលយើងយល់ព្រមគ្នាដោយប្រទេសអាឡឺម៉ង់ហាឡិចអាឡឺម៉ង់អង្កើដែលរួមគ្នាអញ្ចឹងអាមួយកុំមីនីអាមួយសេរីគេរស់នៅបានរហូតដល់គេមានកម្លាំងប្រមាណអាឡឺម៉ង់ឡូវវាសឹងរៀបត្បាតពេញមកខាងយុរ៉ុបនោះផងខែដឹកនាំដោយស្រីដោយស្ត្រីភេទខ្មាស់គេទេខ្ញុំឆោណាវាថងហ្នឹងប៉ុន្តែអានេះការបារម្ភរបស់ខ្ញុំទេខ្ញុំមិនដឹងការពិតក្នុងការរៀបចំវាដំណើរបានត្រឹមត្រូវហើយក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំជឿថាអាមិនត្រូវច្រើនជាងព្រោះវាមានការជំទាស់មករបស់ឯណាមួយមិញនេះឈ្មោះម៉ារាជិនជាអនុប្រធាននេះផងជំទាស់បាត់ទៅហើយហើយក្នុង Facebook ក៏ឃើញកោកតោកោកមកបន្តិចហ្នឹងតនៅពេញ Facebook ទៀតហ៎ហើយបងតាមផ្ញើរបស់បងប្អូននៅក្នុងសង្គម Facebook ដែរអ្វីដែលខ្ញុំនិយាយនេះគឺជាការពិតមានភ្លើងលើក្បាលរឿងដែលបង្កើតមានឡើងហ្នឹងមកអញ្ចឹងនេះទង្វើទៅធ្វើទៅមុខទៀតឬក្នុងពេលនេះយើងសិក្សាទាំងអស់គ្នាតើគួរដោះស្រាយដោយរបៀបណាទន្ទឹមគ្នានឹងស្ថានភាពក្នុងប្រទេសដែលវាកំពុងថាធ្លាក់ដល់បាតដាលហើយរីឯយើងនេះវាងើបឡើងផុតពី floor ហើយពីកម្រាលហើយនេះយើងមិនត្រូវយកពេលវេលាមកដោះស្រាយអារឿងអស់នេះអត់ប្រយោជន៍បង្កើតបញ្ហាឲ្យឈឺក្បាលទេបើសិនជាយើងមិនអាចរួមគ្នាបានក្នុងពេលនេះក៏អត់បញ្ហាពួកដំណើរការវាទៅហើយតើមានប្រមាណអីទេនេះចង់បើកទៅជួបជុំបងប្អូនប្រជាពលរដ្ឋកន្លែងណាមួយមួយហ្នឹងគេរងចាំមកទទួលចាកុំតែទៅមួយខែពីរដងគ្នាវាគ្មានពេលដល់រវល់ធ្វើការងារនេះជាពិសេសអ្នកដែលឧបត្ថម្ភតែទៅឲ្យគ្នាជួយហើយព្រោះអ្នកដែលទៅនោះវាត្រូវជីយន្តហោះវាត្រូវដេកអូតែលអីសពបែបយ៉ាងគ្នាជួយហើយជួយវាតមួយខែបានគ្នាហ្នឹងគិតឃើញណោះអញគួរជួយប្រមាណទុកប្រមាណសម្រាប់ទិញទឹកត្រីទិញប្រហុកទិញបន្លែទិញម្ហូបសាច់ហ្នឹងឲ្យយុទ្ធធម៌ក្នុងហ្នឹងផងពួកអ្វីដែលយើងធ្វើសម្រាប់ប្រជាពលរដ្ឋហើយបើយើងចេះតែធ្វើតាមតការយល់សពគ្មានគោលដៅច្បាស់លាស់បានឯងយើងមិនបានគិតដល់សេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដែលយើងកំពុងតែរំមជ្ឈបាយដោះស្រាយឲ្យគ្នាឃើញទេមិនថាអ្នកនយោបាយបើនិយាយវិញហ្នឹងគឺថាអ្វីដែលធ្វើទៅសម្រាប់ប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋប៉ុន្តែទង្វើដែលធ្វើគេមិនដែលយកគំនិតមកគិតពីទុក្ខវេទនារបស់ប្រជាពលរដ្ឋទេធ្វើទៅគេគិតពីរឿងអាតើធ្វើយុទ្ធសាស្ត្រអីដើម្បីបានអំណាចអូធ្វើយុទ្ធសាស្ត្រអីដើម្បីបានអំណាចបើទៅផ្លូវកាត់ទៅបើទៅផ្លោះរបងផ្លោះវនេះនឹងអ្នកនយោបាយត្រង់ហ្នឹងឯងបានតែខ្ញុំនិយាយបងប្អូនច្រើនណាស់អាការដែលយើងស្ណាប់ភាសារបស់អ្នកនយោបាយអូខេយើងស្ណាប់ប៉ុន្តែកុំជឿ 100% ពេកយកមកទុកហើយយើងតាមដានមើលគេធ្វើតាមពាក្យគេទេហើយបើសិនគេដូនឲ្យសំហេតុសំផលសំរុំគួរយើងទទួលបានទេ
ណាយើងមើលឃើញទេអត់ទេអ្នកឯងឆ្លើយមកអ្នកឯងនិយាយមកវាសំរុំសម្រាប់អ្នកឯងព្រោះអ្នកឯងធ្វើនឹងបានផលប្រយោជន៍ប៉ុន្តែมันសំរុំសម្រាប់សង្គមរស់នៅទេអាហ្នឹងវាអញ្ចឹងយ៉ាងណាមិញដូចអវ័យក្បិនចូលអញ្ចឹងមុននឹងអវ័យក្បិនចូលយើងបាននិយាយអីខ្លះដំឡើងសាច់ដុំកុំថាសាច់ដុំដៃសាច់ដុំជើងសាច់ដុំកគូតអីចេះបញ្ចេញមកអស់ហ្នឹងมันចូលទៅបង្គ្រប់ទឹកឲ្យអារដ្ឋបាលចោណែណានេះហោះហែមកប៉ុន្តែយើងឆ្លើយវិញហើយយើងមើលឃើញអូខេអវបធរសន្តានានេះវាបានគណៈកម្មការបោះឆ្នោតមួយដែលមានយើង4អ្នកម្ខាងគេ4អ្នកម្ខាងនិងអាជ្ញាកណ្ដាលមួយមកពីសង្គមស៊ីវិលអូខេវាបានប៉ុណ្ណឹងដែរបន្ទីបញ្ចប់មកខាងមកខាងសរបានតបាយទឹកអីជាមួយគ្នាមហាសង្ក្រាននេះជាមួយគ្នានោះចប់តែមហាសង្ក្រានហើយអូខេរៀបចំអីវ៉ាន់វ៉ាដាក់វ៉ាលីប្រយបណ្ដឹងហ្នឹងឯងតកតុយគ្នាអញ្ចឹងយើងគិតមកវិញថាយើងធ្វើនយោបាយ4 10 20ឆ្នាំយើងអត់ដឹងថាគូប្រជែងគូបដិបកយើងហ្នឹងវាមាននិន្នាការបែបម៉េចវាមានកម្រិតបៀបម៉េចអតចរិតវាបែបណាកលល្បិចគេយ៉ាងណាយើងអត់ដឹងណែអាហ្នឹងយើងធ្វើនយោបាយបែបហ្នឹងចុះបើសិនយើងនាំទៅហ៊ានទៅច្បាំងហ៎យើងមិនដឹងថាប្រទីអីវានឹងដាក់កប់គ្របបែកថនាថនាខ្លះកំឡុងទៅហ៊ានវាមានប្រមាណពួកវាដេកស្មាមានស៊ីចុកស្មាមានមានប្តីប្រពន្ធកូនចៅយ៉ាងណាយ៉ាងណាយើងអត់សិក្សាឲ្យដឹងផងជាទៅទាំងទាំងល្ងើលហ្នឹងទៅហើយអ្នកដែលស្លាប់ស្លាប់ណាស្លាប់កូនចៅអាយើងមេណាអាងនឹងរៀបចំអីវ៉ាន់រត់ពីសក្តោរត់វាខុសទៅមេមកហើណាមកហើមិនរត់អាចខាតដែរបើរត់រត់ក្រោយកូនចាំប៉ុន្តែមិនដែលរត់ផងមកជីវិតនេះអត់សោះសូមតែបាយភ្នំពេញថ្ងៃ18មេ17មេសាមកហើនៅកណ្ដាលភ្នំពេញអត់ខ្ចីរត់មកមកដោះរខោអាវទាហានចោលធ្វើពលរត់ទៅរខោអាវខ្មៅស្លៀកធ្វើអដែងណែមិនមែនកងតបទេភិនតែធ្វើអដែងណែប្រជាជនមូលដ្ឋានមកពីស្រុកស្រែអបអសាតោអង្ការយើងឈ្នះហើយជាយោជាយោហឹមមហន្តរួអហើយវាយល់ដូចមិនដាច់ដែលហៅថាល្បិចឬក៏យុទ្ធសាស្ត្រនោះព្រោះតែងាប់ទៅងាប់ហើយវាគ្មានរួមមកវិញទេបើធ្វើនយោបាយងាប់ហើយនេះខ្ញុំជឿថាបើធ្វើនយោបាយខុសហើយមកជីវិតនឹងធម្មតាឯងងើបមកវិញបើខុសក្នុងអាធ្វើនយោបាយខុសក្នុងអាយុ25អ្នកឯងអាចងើបមកវិញក្នុងអាយុ50ចាប់ផ្ដើមមកវិញបានប៉ុន្តែបើអ្នកឯងធ្វើនយោបាយខុសក្នុងអាយុ60ឯងចប់គ្មានឯងងើបមកវិញកើតទេហើយសម័យនេះស្រួលងើបមកវិញផងដោយអាដែលណែបងប្អូនខ្មែរយើងដែលកូនក្មួយក្រោយក្រោយកើតមកហ្នឹងវាមិនបានគាត់មិនបានដឹងពីប្រវត្តិសាស្ត្រពិតនៃសង្គមខ្មែរដោយយល់ទៅលើការលំបាកគាត់ចេះតែហក់រទៅយើងផលបានចេះតែផលទៅពួកគ្នាឯនោះវាទឹកចូលច្រមុះហើយនោះនេះវាអញ្ចឹងណាកុំឲ្យមើលឃើញហោប្រជាពលរដ្ឋដែលមកគ្រប់គ្រងយើងសពបែបយ៉ាងដោយមានការយល់ដឹងពីសង្គមទេណាយើងគិតមើលគេរស់នៅជាមួយលោកហ៊ុនសែនពីត្រឹមណាមកពី7មករាមកមកដល់2013បានគេងើបដោយសារអីដោយសារទង្វើរបស់លោកហ៊ុនសែនដូចជាមធ្យោបាយចុងក្រោយបំផុតដែលគេតល់ច្រកអំណឹងទៅណាអញ្ចឹងមានអ្នកណាមួយគេតោងគេតោងណាដោយអរែងមនុស្សលងទឹកអញ្ចឹងឃើញដុំអាចហ្នឹងក៏តោងណាឃើញគល់ឈើមួយណែទឹកមានពោះនៅក្នុងគល់ឈើហ្នឹងក៏អោបមួយរយៈសិនដែរទៅរកច្រាំងសិន
មែនជារឿងដែលគេគិតថាយើងអស្ចារ្យទេយើងឲ្យដឹងខ្លួនយើងយើងគិតថាអញ្ចឹងទៅវិញទៅចុះព្រោះក្នុងកាលៈទេសៈនេះខ្ញុំមើលឃើញអញ្ចឹងនេះមិនអញ្ចឹងបងប្អូនហើយការធ្វើគណៈបកមួយមួយមិនមែនធ្វើ5ឆ្នាំ10ឆ្នាំនឹងទៅប្រមូលមនុស្សបានទៅគ្រប់គ្រងប្រទេសយ៉ាងណាមិញធ្វើបាតកម្មអហិង្សាយកទ្រឹស្ដីរបស់មហាអីគុណធីណាយកមកអនុវត្តបាននេះទៅប្រច្រាស់ទឹះនឹងខ្ញុំមិននិយាយធ្វើបាតកម្មអហិង្សាប្រជាពលរដ្ឋរងគ្រោះរស់នៅក្នុងអំពើជិះជាន់របស់ប្រទេសសេរីដែលកាន់លទ្ធិប្រជាធិបតេយ្យនេះយើងទៅធ្វើរដ្ឋប្រហារ2013យើងទៅធ្វើបាតកម្ម2013នេះយើងជាមនុស្សដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យទៅធ្វើបាតកម្មទាមទារសេរីភាពពីអ្នកគ្រប់គ្រងលទ្ធិកុម្មុយនីសប៉ុន្តែយកក្បួនអហិង្សាយកអនុវត្តដោយវាប្រជាទឹះគ្នានេះបើថងហ្នឹងហេអញ្ចឹងវាសួរវិញធ្វើម៉េចវិញអញ្ចឹងម៉េចហ្មងធ្វើហិង្សាហ្មងយកអីទុបទល់គេបើយើងគ្មាននេះក៏មិនធ្វើហ្មងណាវាបានឆ្កែនៅព្រោះផ្ទះដែរព្រោះមានបងប្អូនណានោះមកមកធ្វើបារកម្មលក់ឆ្កែលក់ឆ្មានៅសល់ឆ្មាបានចាប់កដោដែរយើងតតាំងផ្លូវច្បាប់ឲ្យវាមិនបានទេអូខេនៅទៅមិនសែនសំរលុយរកាក់បិទទបៀតការចាយវាយ5ឆ្នាំក្រោយយើងតមកគ្រប់ទៀតរៀបចំផែនការពីឆ្នាំទី1រហូតដល់ឆ្នាំទី5នេះដល់ពេលនេះមើលគឺគណៈបកសង្គ្រោះជាតិបានត្រៀមអីខ្លះក្នុងរយៈពេល5ឆ្នាំដោះស្រាយតែបញ្ហាដូចដែលខ្ញុំនិយាយមិញអញ្ចឹងលៀងតែក្តិតឯងទៅមកតមកអស់ពីមួយរឿងទៅមួយរឿងមួយរឿងទៅមួយរឿងមួយរឿងទៅមួយរឿងចូលស្រុកបាន3 4ខែមកគេកំចាយក្តុងចេញប្រូចមកលើមលើមទៅវិញស្រួលបួលទៅគេកំចាយវិញប្រាប់ទៅយ៉ាងណាមិញដោយអាទៅដោះអាដែងតំណាងរាជ7អ្នកចេញពីព្រៃសមកអញ្ចឹងបានថាមនុស្សមកតអាសាលក្រំគេនៅពីយូរឯងរនងនៅក្នុងតឡាការហ្នឹងឯងដូច្នេះមកតែសម្បកគេយកថ្ងៃណាគេចង់យកទៅវិញគេយកទៅវិញពួកសាលក្រំមិននៅឡើយមានតនលុបសាលក្រំឯណាហើយអញ្ចឹងយើងធ្វើការផ្នែករដ្ឋបាលផ្នែកច្បាប់ផ្នែកតឡាការបើយើងទៅនិយាយជាមួយគេឲ្យដោះលែងមនុស្សនឹងអស់មកខ្ញុំនឹងចូលទៅសភាដើម្បីបង្ការរដ្ឋបាលតែការដោះលែងនោះសូមឲ្យរំលាយទាំងអស់នៅការចោតប្រកាន់សាលក្រមប្រមាណដែលត្រូវបានកាត់ទោស7អ្នកហ្នឹងសូមឲ្យលុបចោលជាអាសាបងអត់ការហើយឥឡូវនេះខ្ញុំព្រួយរឿងអាការព្រមព្រៀងគ្នាវាចូលដល់ដំណាក់កាលណាមួយដែលបង្កើតគណៈប្រតិភូទៅធ្វើការចរចាអាចរចាដោះលែងអ្នកទោសអស់មកតាមសំណូមពរដែលពិភពលោកទៀមទាយើងក៏ទៀមទាដែរបានតែមនុស្សមកប៉ុន្តែអាសាលក្រមនៅជំងឺងូចូលទៅវិញបានមកទាំងហើមគេតទៀតប្រុចចែកផ្លូវគ្នាទៀតអ្នកដែលវេទនាណាអ្នកនៅក្រៅប្រទេសណាបកកោប្រកាសប្រម៉ែប្រមូលបេះពីមាត់បេះពីកឃើញទេរឿងដែលខ្ញុំព្រួយបារម្ភត្រង់ហ្នឹងវាហាក់ដូចជាចលាចលដូចកលាហលបខំពេកដោយឃើញផលដែលបានមកពីអន្តរជាតិដែលគេគៀបសង្កត់ទៅឯនោះស្រ័យចាចឯនេះខំបង្កើតដែរព្រោះមានការចរចាមួយថ្មីឆាប់ឆាប់នេះកើតមានឡើងអញ្ចឹងអាការចរចានេះខ្ញុំគ្រប់គ្រងការចរចាតែមុននឹងចរចាឲ្យស្អាតមែនទៅចរចាអឺឲ្យជាមួយគ្នាឲ្យអាសាក្រមនៅពយោជងងោទេទៅបញ្ចូលដល់រដ្ឋាភិបាលគេចាប់ចំណុចមកទាញអាករណីរយៈកាលកន្លងមកសាលក្រមនៅអដែងពយោជងងោក្នុងតុលាការគេវាយខ្នោះទៅវិញអត់ដែរហ្នឹងឯង
ណាបងប្អូនយករឿងនឹងទៅពិចារណាមែនទេយករឿងនឹងពិចារណាមែនទេព្រោះ system នេះ system ស៊ីអនុស៊ីអនុនឹងចរចាឃើញនេះកើតអាកិច្ចព្រមព្រៀងកុងប៉ារីសមកមើលឃើញហ្នឹងវាអស្ចារណាស់គួរស្អាតណាស់ប៉ិនគេរៀបចំរួចទៅហើយអូខេបោះឆ្នោតទៅបែរឈ្នះអូខេទទួលអំណាចនៅស្ងៀមហ្នឹងទៅធ្វើទៅប៉ុន្តែឯងចាញ់វិញអូខេកូនចៅឯងនៅមានកំភ្លើងដៃទេណាស់ឡងទៀមទាធ្វើអភិគមឲ្យមិនឲ្យទេវាមានបញ្ហាធ្វើមិនដើម្បីដោះស្រាយអូខេហោះស៊ីនោះអ្នកឯងចូលដោះស្រាយទៅធ្វើអញ្ចេះឲ្យអូនតាក់ចេញទៅវិញទៅបង្កើតនាយករដ្ឋមន្ត្រីមួយទៀតទៅប្រទេសមនុស្ស10លានអ្នកមាននាយករដ្ឋមន្ត្រី2ដូចមិនដល់10លានផងកាលនោះនាយករដ្ឋមន្ត្រី2ដែលពិភពលោកក៏គ្មានគ្មានប្រទេសណាគេមាននាយករដ្ឋមន្ត្រី2ចឹងទេណាហើយឃើញអា2បានប្រហែលឆ្នាំនេះ96ឯងដុំក្រិលងាប់អស់ប្រហែលទៀតអ្នកស្នាហាជាតិអស់លីងប្រអ្នកដែលមានប្រវត្តិតស៊ូនៅស្រុកអញ្ញកបុនឆៃទេឥឡូវចូលគុកទៀតហ្នឹងបានគិតអាហ្នឹងទេអ្នកដែលស្លាប់ទៅវាស្លាប់ហើយក៏ប៉ុន្តែប្រពន្ធកូនគេប្រព្រឹត្តរហូតដល់សប្តាហ៍ថ្ងៃនេះបើអ្នកឯងវិញមិនដែរអយុធធរកាលណាមានយុទ្ធធរក្នុងខ្លួនធ្វើអីក៏សក់ស្រួលដែរគ្មានបញ្ហាជឿក្បាលដូចយើងបើកឡានមួយទីហោទៀតភ្លើងខៀវទៅវ៉ោទៅតាម speed key limit បើថាលឿងប្រយ័ត្នត្រូវឈប់បើថាក៏ហមអូខេត្រូវតែឈប់បើមិនឈប់នេះគឺតនឯងម៉ាំងឡើយណាថងនឹងឯងវាដូចគ្នាស្រួលយល់ហើយខ្ញុំបានជោគជ័យខ្ញុំយុទ្ធធរមិនចឹងឯងបងប្អូនពិចារណាមើលទាំងអស់គ្នាគួរឲ្យបារម្ភអញ្ចឹងបានខ្ញុំណងជើងនេះខ្ញុំដាក់ទៅយុទ្ធសាស្ត្រថ្មីលើដីចាស់របស់អ្នកនយោបាយខ្មែរក្នុងសម័យបច្ចេកវិទ្យាខ្ពស់ហួសពីការនឹកស្មានអ្វីដែលធ្វើទាំងខាងក្នុងស្រុកដល់ហ៊ុនសែនដល់បច្ចេកទេសវាខ្ពស់ពេកត្រូវជេរគឺកប់មាត់ទៅសម្លឹងសាច់ដុំបរោះកណ្ដាប់អីដៃដែកអីចឹងមកមកដល់ពេលគេដាក់ញ៉ាំទៅស្រែកញោះដូចឆ្កែកបែកក្បាលទៅចំអល់បំវែងឯណាខុសពីសហស្ថានទូតឯណានៅឆ្កុយទៅអាបាតកម្មហីអីអាដុតទីងមុងអញ្ចឹងណាឯងដុតទីងមុងអញប្រាក់ឯងអញតាមទៅវាយឲ្យដល់ផ្ទះនេះអានោះគេធ្វើពឹបមិនត្រឹមតែនឹងធ្លាយមកដល់កាណាដាអាមេរិកនេះប្រហែលជាធ្វើខ្លះទៅហើយខ្ញុំដឹងហើយមិនតាន់ឃើញទេដល់ឃើញគេធ្វើអញ្ចឹងទៅអាប្រទេសរដ្ឋាភិបាលនៃប្រទេសរបស់គេនោះគេកាន់ជើងកូនចៅគេដែរប្រទេសគេមានសិទ្ធិសេរីភាពឯករាជ្យក្នុងការធ្វើបែបអញ្ចឹងគ្មានទោសគ្មានពៃគ្មានកំហុសអីទេជាច្បាប់របស់គេហើយឯងចង់ទៅត្រុកគេចង់ទៅវាយគេដល់ផ្ទះអំណាចឯងនោះវាស្អីទៅដល់ឃើញគេញ៉ាំងមកញ៉ឹងបែងធ្វើអញ្ចឹងវាមិនត្រូវទេញ៉ែទៅយករូបអញទៅដុតអញ្ចឹងនោះវាមិនងាប់ទេហើយក៏វាមិនក្តៅប៉ុន្មានអញរឹតលងាឡើងនិយាយលងាខែ2ខែ3លោកអើយបើដូចគេនោះវាមិនដែរស្គាល់ស្រុកខ្មែរខែ11ខែ12ដែលវាលងាពាក់កណ្ដាលខែ1តែចូលចុងខែ1ខែ2បើខែ3ផងហ៎បាច់ខ្ដៅដល់កគូតអាចនោះចូលអង្គុយក្នុងឡានហ្នឹង
ក្តៅពីគូពូឡានមកឯលងីហើយបច្ចាក់ទៀតអ្នកបើចង់សម្លាប់ហ៊ុនសែនអញប្រាប់យកតបនយកបនចោះខ្លួនមានទាន់ជាប់ខ្នោះឯណាគេចងដៃចងជើងធ្វើទរណកម្មឯណាទៅប្រាប់គេចង់សម្លាប់អញអីទៅវាយរូបនេះញ៉ែព្រលឹងអញនៅនេះពួកអញកើតឆ្នាំរោងយីរោងនេះរោងពោះរស់នៅប្រកបដោយពឹសពឹសពេញខ្លួនដើរតាព្រោះដើរតាប្រាជ្ញអញ្ចឹងទៅព្រោះដាក់គេដាក់ឯងអាអ្នកស្នេហាជាតិវាទៅគេក្បត់ទៀតអាខ្លួនឯងក្បត់ជាតិវាទៅជាស្នេហាជាតិអាមុខឯងអាមុខវាគ្មានកាឡាណាយកមកនិយាយអីកើតទៀតជាមួយគេទេនេះមើលចុះរោងចក្រនោះបិទ6-7ហើយចេញលុយអស់ប្រមាណ 6. ប្រមាណលាននោះឃើញទេអានឹងចង់ចំណេញតាមរបៀបលីងើធ្វើបាបកម្មកនេះវវឌៀលថ្មេះពិភពលោកដល់គេតញ៉ាំងទៅមិនដកលុយយកមកហើយចាំមើលមិនប៉ុណ្ណឹងទេនឹងមានទៀតយ៉ាងតិចតំមដោះស្រាយចេញ20រោងចក្រដែលបើត្រូវដកចេញតែចាំយកលុយពីណាមកសងមិនត្រូវគោះលុយពីអាមន្ត្រីក្រមក្រមអវ៉ាដែលគេបង្កើតអាដែងរចនាសម្ព័ន្ធច្បាប់គេមួយនោះផ្លូវជាអីទេចេញចូលផ្លូវតែមួយអង្ការហើយធ្វើការមកតាមអញដូច្នេះបានមកអូខេមកតាមអញវិញអញយកមកដោះស្រាយនេះអានឹងសុទ្ធតែគេនិយាយអស់ណាបងប្អូនប៉ុន្តែគេចោលជើងមិនឲ្យយើងមិនបានយកពាក្យនោះមកពិចារណាអ្នកនៅធ្វើការក្បែរខ្លួនក៏អត់បានដឹងទេរឿងអស់ហ្នឹងមិនបានគិតទេចិត្តសប្បាយទៅហឺហាឥឡូវដល់ពេលគោះយកវិញនេះខ្ញុំនិយាយថាអាវ័យដែលយើងដឹងវាបែកការដោយសារលក្ខមិនចិត្តចុះអវ័យដែលគេលក្ខចិត្តយើងមិនដឹងនោះវាប្រមាណទៀតបើតាមខ្ញុំដឹងក្រៅផ្លូវការណាតាមរយៈវរតាអើកមកណាអូម្នាក់កំពុងចែកផ្លូវគ្នាបងប្អូនតើគោះទ្វារអត់មានទីឲ្យតិចជាង30000ទៅ50000ទេហើយឥឡូវនេះទៅនឹងខែ3ទេចាំមើលខែ4ខែ5ខែ6ណាអ្នកធ្វើការតែម៉ាម៉ាហ្នឹងណាប្រហែល3ខែដល់បានបើកលុយម្ដងផងធ្វើការដល់ខែ6ទៅបើកលុយខែ3បើកលុយខែ4ធ្វើការខែ7បើកលុយខែ5ពូដំណើរហ្នឹងដំណើរច្រករកផ្លូវហើយបើឲ្យវាទាំងអស់ទៅញ៉ែអញទៅកន្លែងផ្សេងទៀតបានអីរស់អញ្ចឹងប្រដែតទៅពេលដែលអញថ្ងៃចុងក្រោយផងអូខេអញទៅហើយបានប៉ុណ្ណឹងពួកឯងទីពីរដ្ឋបាលថ្មីទៅមកក្រោយទៅមិនអញ្ចឹងឯងបងប្អូនញ៉ែវាត្រូវដោះស្រាយអញ្ចឹងដំណើរហ្នឹងទៅអញ្ចឹងបងប្អូនដល់ហើយហើយអាហ្នឹងខ្ញុំប្រាប់មួយខែពីរខែមុនខ្ញុំប្រាប់ឥឡូវនេះខ្ញុំសូមប្រាប់ទៀតបងប្អូនកម្មកររោងចក្រដែលគួរឲ្យខ្ញុំយកចិត្តទុកដាក់ព្រោះវាជាដៃជើងសង្គមមួយវារស់រៀនមានជីវិតប្រទេសជាតិវាមានការរីកចម្រើនខ្លួនមនុស្សយើងដែលមានសុខភាពល្អមានអាយុរស់នៅប្រចាំថ្ងៃអាស្រ័យទៅលើដៃជើងជាអ្នកបញ្ចេញពលកម្មរកភោគផលបញ្ចូលទៅក្នុងពោះលំអិតជាអាហារបង្កើតជាក្របឈាមចិញ្ចឹមខួរក្បាលរីសាយខលរស់មួយថ្ងៃទៅមួយថ្ងៃហ្នឹងអាវាឲ្យនាំចូលគឺដៃអញ្ជើញប៉ុន្តែរដ្ឋាភិបាលរបស់អាមុខនេះវាមិនដែលគិតដៃអញ្ជើញទេវាតែមិនគិតនៅពេលដែលចិត្តបោះឆ្នោតនេះ
ដល់តែត្រុកលុយផុកក៏ទៅដែរប៉ុន្តែចាំបោះឆ្នោតហើយមេឃមេឃចុះបើបានជួបបងប្អូនហ៊ានតែធ្វើបាតកម្មអញមកបាញ់ហើយសម្រាប់ចោលផ្លូវវែងស្រេង2014បងប្អូនឃើញណាថ្ងៃ2ថ្ងៃ3មករា2014ឃើញទេស្ថានភាពនៅអរិញទិដ្ឋភាពនៅអរិញទីលានជាប្រជាធិបតេយ្យថ្ងៃ4ឃើញមិនដែរសូមបែរតែលោកសង់របូតសពោខ្ញុំដឹងនេះខ្ញុំដឹងដែរខ្ញុំដើរចេញមកចូលឋានទូតដល់កាំងភ្លុចទៅជិះខ្ញុំយប់ឡើងមកដេកនៅអាហូតែលអីមុខនៅហៅស្អីហូតែលអីហូតែលស្អីទេធម្មតាហ្នឹងនេះរួចទៅមានរឿងអីបានថាអវ័យដែលខ្ញុំនិយាយអវ័យដែលខ្ញុំថាបានតែខ្ញុំលះបង់ចោលណាបងប្អូននេះខ្ញុំជឿថាបងប្អូនមួយចំនួនមិនទាន់បានធ្វើប្រហែលមកហើនទេគ្រប់ទិដ្ឋភាពទាំងអស់សូម្បីតែលើផ្លូវវែងស្រេងសួរពេជ្រសវណ្ណមើលទៅវិទ្យុខ្មែរប៉ុសហង្កានោះណាចាប់ដៃខ្ញុំទាញឡើងម៉ូតូលើផ្លូវវែងស្រេងបើកចេញមកតាមប៉ុសរថយន្តមកផ្ទះវិញมันបានទេពូបើអត់មានគិតខាងណាខាងណាទេហើយខ្ញុំដឹងថាបើទៅស្លាប់ស្លាប់ឯងមនុស្សយើងទៅដល់ហែងមេឃណានោះស្លាប់ដែរពួកខ្ញុំជួបប្រទេសហើយបើមិនស្លាប់វាមិនស្លាប់ទេហើយបើស្លាប់នឹងអញ្ចឹងក៏ល្អមើលដែរមានក្មួយនៅ2-3នាក់មានក្មួយខ្ញុំ2នាក់ផងជាចាប់អំបានទេឡើងម៉ូតូជាមួយក្មួយពេជ្រសវណ្ណនឹងមកក៏រួចខ្លួនទៅនេះស្អែកឡើងអាប្រជាធិបតេយ្យនោះបិលលេខសល់អស់ទៀតចូលដេកអាអូតាចូលស្ថានទូតហើយយប់បន្តិចហ្នឹងក៏ចូលមកដេកនៅអាអូតែលស្អីនៅមុខហ្នឹងទៅពី3ថ្ងៃក្រោយមកក៏ឡើងមកផ្ទះមកឡើងមកវិញមកដឹងរឿងទាំងអស់បងប្អូនដឹងរឿងគឺដឹងនឹងក្របភ្នែកអត់មានយកព័ត៌មានពីខាងណាទេបើដូចរឿងស្ថានភាពស្រុកខ្មែរអញ្ចឹងវានៅនឹងភ្នែកខ្ញុំដែលខ្ញុំបានជួបប្រទេសបានខ្ញុំយកមកនិយាយជាមួយបងប្អូនតាំងតាពីឃ្លីបទី1មកចាំបានជម្រាបជូនបងប្អូនអ្វីដែលខ្ញុំនិយាយនេះគឺភ្នែកខ្ញុំមើលឃើញជីវិតខ្ញុំបានឆ្លងកាត់ខ្ញុំអត់មានដកស្រង់អត់ដកស្រង់ចេញពីសិភើប្រវត្តិសាស្ត្រទេព្រោះសិភើប្រវត្តិសាស្ត្របងប្អូនមើលសិភើប្រវត្តិសាស្ត្ររបស់ហ៊ុនសែនទៅសេមើលកុំថាឡើយដល់សិភើប្រវត្តិសាស្ត្រសូម្បីតែវិទ្យុផ្សាយព័ត៌មាន TV ដំណឹងកាសែតសពបែបយ៉ាងណាគេនិយាយមិនខ្លះគេនិយាយពិតទេគេនិយាយតែរឿងណាដែលគេនិយាយល្អសម្រាប់រដ្ឋាភិបាលទង្វើអាក្រក់រដ្ឋាភិបាលគេមិនដែលយកមកនិយាយទេអាសភើប្រវត្តិសាស្ត្រអញ្ចឹងណាវាមិនហ៊ាននិយាយទេនិយាយឲ្យគេដកវាដូចស្ពៃថ្ងៃមុនគ្រាន់ថាឮថាណាបើកឡានតត្រង់ខុសក្បួននឹងបើកកាត់ខេត្តឬស្រុកហ្នឹងដកតំណែងអាចវាយខេត្តយុរកវែងចោលដូចជាគ្នាមិនហ៊ានអាថងនឹងដែលខ្ញុំសិក្សាមកនឹងខ្ញុំនិយាយហោហែពីនេះពីនោះពីនេះពីនោះមកនឹងគ្មានអីមួយឲ្យជាប់វែងអនឡាញមកទេវាទៅតាមការចងចាំចំណុចមួយមួយដែលខ្ញុំចង់យកមកបង្ហាញបងប្អូនទៅតាមភ្នែកខ្ញុំឃើញទិដ្ឋភាពដែលខ្ញុំបានលាក់ទុកក្នុងខួរក្បាលរបស់ខ្ញុំមិនហ៊ានចាជាសភៅទៀតនោះព្រោះក្នុងសម័យអាពតក្នុងកាលៈទេសៈដែលរស់នៅឯនោះនឹងជួនកាលវាអាចគ្រោះថ្នាក់ត្រូវគេយកទៅវាយចោលដោយសារគេចាប់បានឯកសារអីចឹងចឹងណាពួកកុម្មុយនីសវាអញ្ចឹងណាបងប្អូននេះសូម្បីតែខ្ញុំអត់ដឹងណែ
ចូលដល់ភ្នំពេញវិញទៅដល់ផ្ទះសបែងខ្ញុំរូបថតអីដែលមានធ្លាក់នៅនឹងជាងធនណាធនាខ្ញុំរើសហែងដុតចោលអស់ហើយអត់ហ៊ានទុកទេបងប្អូនបានជានៅធ្វើការជាមួយអាដេញណែស្អីរណសេសង្គ្រោះជាតិនៅបានដល់2ឆ្នាំពួកគេអត់ដឹងថាខ្ញុំជានរណាចាំយីអស់ហើយអស់ដល់ពេលនេះរហូតដល់ទៅយកស្បែកជើងស្ដាំទាំងពីរពីអូអស័យយកមកឲ្យហេងសម្រិនពាក់ថ្ងៃមុនជំរាបហើយនឹងអន់ចិត្តយ៉ាងណាស្ងៀមអត់ហ៊ានតទេសុំទោសផងណាហើយក៏ផ្ដាំផ្ញើទៅអាសុកអេសានអាឈៀងវុនអាអីមួយទៀតសុកទូចអាសុកទូចអាសុកអេសានអានឹងមីហើយនឹងក្មួយនេះមានក្មួយវាបងប្អូនហែមិនដឹងទេមើលទៅជំរាបចុះនឹងអញ្ចឹងហើយយើងមើលចុះសង្គមនឹងវាមិនដើរនឹងដោយអ្នកដឹកនាំដើមមិនត្រូវនឹងដោយអ្នកនាយករដ្ឋមន្ត្រីអាមោកនឹងវាប្រើមនុស្សទៅតាមបពុបណ្ដាញខ្សែស្រឡាយបងប្អូនក្រុមគ្រួសារអីហ្នឹងទៅវាអត់មានជំនាញច្បាស់លាស់ទេនេះអាមានជំនាញខាងសេដ្ឋកិច្ចវាយកទៅដាក់ឲ្យកាន់អាមុនទី8ខាងក្រសួងសុខាភិបាលអាមានចំណេះវិជាខាងសុខវិបាលវាឲ្យទៅកាន់ខាងក្រសួងបរដ្ឋាននេះវាប្រចាស់ទឹះនេះសម័យសៀននោះអញ្ចឹងដែរបងប្អូនសម័យសៀននោះអញ្ចឹងដូចគ្នាបើទៅតាមប៉ាក់ពួរមកនេះអាណាចេះថ្វាយអង្គមណេបាណើបឲពងលិតពងទូលព្រះបង្គំទូលអង្គមបងប្អូននេះប្រើពាក្យទូលព្រះបង្គំញ៉ាំទូលព្រះបង្គំមិនមែនទេណាទូលព្រះបង្គំបង្គំយើងបត់ជើងណាមានតែលោកតាសើនសានទេដូចក៏អានពាក្យនឹងត្រូវគេអានថាទូលព្រះបង្គុនយើងកងសីទាំងឡាយដែលទៅនិយាយជាមួយព្រះមហាក្សត្រណាប្រការណាទូលព្រះបង្គុនមែនទូលព្រះបង្គំទេទូលព្រះបង្គុនក្រោមល្អងធូលីព្រះបាទព្រះបាទស្អីទៅព្រះបាទព្រះបាទជើងបាទណាបាទជើងនឹងល្អងធូលីទៀតវាក្រោមអាល្អងធូលីដែលជាប់នៅនឹងជើងរបស់មហាក្សត្រហើយដែលលូនទៅនឹងទូលព្រះបង្គុនឃើញទេមិនទូលព្រះបង្គំទេណាឲ្យយល់ច្បាស់តិចថាខ្ញុំនិយាយខុសសួរចាស់ចាស់មើលទៅអ្នកដែលនៅវាំងជាពិសេសសួរលោកណានៅវាំងនោះមួយស្អីគង់ស្អីនេះសួរថាសំណាច់អីណែស្អីធម្មកោក៏បានដែរក៏ដឹងទូលព្រះបង្គុនអូលោកតាលឺឡៃស្រេងក៏គាត់ដឹងនេះគាត់នៅក្រៅប្រទេសនេះបងប្អូននៅក្រៅប្រទេសសួរលោកតាលឺឡៃស្រេងគេប្រើពាក្យទូលព្រះបង្គុនមិនមែនព្រះទូលព្រះបង្គំទេបើសិនជាយើងជាដូចខ្ញុំអញ្ចឹងទៅថ្លែងការថងណាមួយមុននឹងថ្លែងឲ្យយើងសូមទូលព្រះបង្គំទៅលើព្រះសង្ឃឃើញទេប៉ុន្តែស្ដាច់អត់ទេទូលព្រះបង្គុនអូខេមានរឿងអីទៀតដែលត្រូវយើងយកមកវិភាសាគ្នាថ្ងៃនេះថ្ងៃសៅរ៍ផងបងប្អូនឲ្យប្រញាប់ចូលរោងកុនដែរមើលទៅនេះមើលអីក៏មើលទៅត្រឡប់មកវិញក៏ចាំមើលក៏បានដែរខ្ញុំដូចមិនមានរឿងអីយកមកនិយាយទៀតទេតែសូមបញ្ជាក់ថាបងប្អូនទាំងអស់នៅស្រុកខ្មែរសូមឲ្យមានភាពនឹងណោនេះឲ្យមានភាពនឹងណោស្ថានភាពវានឹងឲ្យផលមកហើយបងប្អូនប្រកាសជានឹងបានឃើញក្នុងពេលឆាប់ឆាប់នេះកុំធ្វើអីផ្ដេសផ្ដាស
ក្នុងកាលៈទេសៈនេះបើខាងស្ត្រីភេទធ្វើការទៀមទីអីមួយដែលមានមនុស្សមិនលើសពី20នាក់ដើរហែស្រែកតាមផ្លូវបានន័យថាអត់អីទេខ្ញុំជឿថាមិនអីទេមិនហ៊ានទេព្រោះវាដល់ពេលមួយដែលត្រូវក្រាបហើយប៉ុន្តែដែលយើងទៅធ្វើគឺអហិង្សាគ្មានអាវុធយុទ្ធភ័ណ្ឌប្រើពាក្យប្រើភាសាឲ្យបានត្រឹមត្រូវនេះទៅធម្មតាអញ្ចឹងទៅទៀមទាអីទៀមទាទៅដាក់ញាត់ឯណាដាក់ទៅមិនដូចកាលពី2017ឬ16ទេខុសគ្នាណាបងប្អូនធ្វើអីឲ្យយល់ទៅតាមកលៈទេសៈយ៉ាងណានេះបងប្អូនខាងក្នុងអ្វីវានឹងកើតមានឡើងឆាប់ៗនេះហើយសអឲ្យនឹងខ្មៅយើងនឹងឃើញហើយក្នុងពេលនោះនោះតើយើងនឹងត្រូវធ្វើដោយរបៀបណាយើងរងចាំទទួលពីបទបញ្ជាឬសំណូមពរពីគណៈបកសង្គ្រោះជាតិកុំទៅទីណាកុំទៅឯណាក្រៅពីគណៈបកសង្គ្រោះជាតិឲ្យសោះកុំទៅឯណាក្រៅពីគណៈបកសង្គ្រោះជាតិឲ្យសោះនេះយើងនឹងស៊ីសងគ្នា2018នេះហើយមិនលើសពីពេលហ្នឹងទេរីឯខ្ញុំអញ្ចឹងដែរ2018នេះបើដោះស្រាយត្រឹមត្រូវក៏ត្រឹមត្រូវខ្ញុំបានបញ្ចប់បេសកកម្មរបស់ខ្ញុំប៉ុន្តែបើមិនចប់ដោយត្រឹមត្រូវតាមច្បាប់តាមក្បួនទេខ្ញុំនៅបន្ត5ឆ្នាំទៅទៀតនេះត្រឡប់2013ប៉ុន្តែមិនតាក់ទងនឹងរឿងនយោបាយទេខ្ញុំឆ្អែតហើយក្នុងគណៈបកនយោបាយវាធ្វើមិនរួចជាមួយពួកអាមកអស់ហ្នឹងទេព្រោះពួកអាក្រៅច្បាប់បើនិយាយអូវាអត់និយាយពីច្បាប់ទេវានិយាយពីនីតិរដ្ឋនេះណាវាលើកតែនីតិរដ្ឋវាអត់ដែរនិយាយច្បាប់ទេវាប្រែមកនីតិរដ្ឋនឹងច្បាប់របស់វាហើយរឿងច្បាប់នេះបងប្អូនពិចារណាឲ្យច្បាស់ណាច្បាប់នឹងពួកវាធ្វើដែលវាខំឲ្យយើងបោះឆ្នោតបានទៅអង្គុយក្នុងកៅអីសភាការបានសភាវាធ្វើច្បាប់ដែលវាធ្វើនោះគឺច្បាប់សម្រាប់ពួកវាឃើញទេហើយអាច្បាប់សម្រាប់ពួកវានោះហើយយើងក៏សុខចិត្តគោរពតាមច្បាប់វាចុះប៉ុន្តែវាអត់គោរពច្បាប់របស់វាទេច្បាប់ដែលវាធ្វើហើយបងប្អូនខំធ្វើនយោបាយដើរតាមច្បាប់របស់វាមិនទៀតផោះតាំងជាក់ស្ដែងយើងខំធ្វើមកពីប្រហែលឆ្នាំមកយើងសុខចិត្តរួមគ្នាគណៈបក2បូកទៅជាមួយឲ្យទៅជាគណៈបក្សសង្គ្រោះជាតិយើងដេញតាមស្រុកមកដល់55ឯ2013នៅពេលដែលបោះមេឃុំមេឃើញបាត់អស់មួយចំនួនធំអញ្ចឹង2018មើលទៅតែហងដបល់យោរមកឈូសដាក់គ្មានទេឧទាហរណ៍មកទូរកផ្លូវរត់គ្មានទេអញ្ចឹងអូខេលេខបកកាត់ច្បាប់ថ្មីយើងដេញលោកសំរៀងស៊ីមិនមែនដេញទេច្បាប់នឹងគឺដូចដេញអញ្ចឹងណាធ្វើឲ្យលោកសំរៀងស៊ីនៅម្បានលាលែងចេញម្ណែងចេញមកក្រៅស្រុកមកឯនេះយើងក៏បង្កើតគណៈបកមេប្រធានឯថ្មីមកលើកទី1លើកទី2តំមតាំងកើតជារូបរាងរឿងនេះរឿងនោះអើយទីបញ្ចប់លហូតដល់សប្ដថ្ងៃវាចោតលោកកឹមសខាប្រមាណខែដែរ6ខែស្អីដែរអត់ទាន់បានយកលោកកឹមសខាទៅកាត់ទោសឲ្យចេញសាលក្រមពីករណីដែលបានចោតប្រកាន់នេះអត់ទាន់មានទេហើយមិនបានមិនមានទុកអាហ្នឹងដើម្បីចរចាគ្នាស្អីស្អីនេះនេះបងប្អូនយល់ធ្វើហ្នឹងស្ទាបស្ទង់មើលពួកកុម្មុយនីសនឹងការសង្គ្រាមវៀតណាមខាងត្បូងសង្គ្រាមយួនខាងជើងខាងត្បូងច្រាំងនេះអញ្ចឹងគ្រាន់តែប្រជុំគ្នានោះ
សឹកអស់មាត់ទ្វារនៅទីក្រុងប៉ារីសវាយរៀងទុនដៃអាខាងជើងទុនដៃរបស់ហាងត្បូងមកសំចរចាសំចរចាក្តួងមកប៉ារីសមកទន្ទឹមនឹងចរចាប៉ារីសគ្នា4 10នាក់គណៈប្រតិភូនោះអាខាងក្រោយនេះដឹកក្របដឹកកភ្លើងរៀបចំយុទ្ធវិធីយុទ្ធសាស្ត្រថ្មីត្រឡប់មកវិញវាយគ្នាក្តួងអាកិច្ចព្រមព្រៀងដែលបានចរចាគ្នាសញ្ញេឲ្យមកអីហ៎មកផេកមកផេករៀងខ្លួននេះយកមកកាន់មកខប៊ីមកខប៊ីចេញម្ដងមកទ្វារទៅហែកចោលពួកអាកុំនេះឆ្លើយចឹងដូចអាអីអាឯនៅលីបងនោះអានៅលីបងវាឡើងថ្លែងការក្នុងអង្គការសហវិជ្ជាវាយកសភៅណាមួយទៅបោះចោលព្រុសបោះមុខគេនឹងមកអាមុខអាដែងຕົកតែបដាគេឲ្យវាឈរនិយាយណាឆ្លើយដល់ចឹងទីបញ្ចប់ផលមិនដែរមិនចូលក្នុងលូគេអស់ចេញពីលូមកបងប្អូនឃើញលីនៅលីបងអាស្អីអាហ្នឹងអាកាដាហ្វីបាទយ៉ាដាហ្វីពួកកុំនេះចឹងហើយឥឡូវដំណើរយើងដំណើរចរចាចរចាឲ្យបងប្អូនខ្ញុំបានថាការចរចាលើកនេះមិនមែនជាការចរចាតាមគំនិតបុគ្គលណាម្នាក់ទេអត់មានបុគ្គលណាម្នាក់ទេនេះបងប្អូនចាំទាំងអស់នេះនាំគ្នាតបាពីនិតមើលសិនស្អីដែលយកទៅចរចាកុំចរចាដោយយកជើងក្រែយកទៅតំកោដំឡើងដល់ហ៊ុនសែនដេក5ឆ្នាំទៀតយួនណែនប៉ែហានៅស្រុកខ្មែរឥឡូវនឹងគាត់ថាស្អីខ្ញុំឮវិទ្យុនិយាយអាផ្ដល់សិទ្ធិឲ្យអីយួនឲ្យកាតយួនរស់នៅអាចិនត្រៃប្រមាណសែនហ៎នេះមិនច្បាស់ដែរទេប៉ារ៉ាមីនវាមានអញ្ចឹងមែនមិនដឹងពិតប្រកបឲ្យប្រយ័ត្នប្រយែងមែនទេអញ្ចឹងផ្ដាំឲ្យផ្ដាំទៀតនៅឲ្យស្ងៀមសិនគឺថាកុំធ្វើអីបែបណារងចាំមើលលទ្ធផលដែលយើងទាំងអស់គ្នានៅក្រៅកំពុងតែធ្វើសប្តាហ៍ថ្ងៃខ្ញុំដឹងថាសប្តាហ៍ថ្ងៃនេះបណ្ដាតំណាងរាជគណៈបកសង្គ្រោះជាតិនេះមួយចំនួនធ្វើកិច្ចការផ្សេងទៅមួយចំនួនធ្វើកិច្ចការផ្សឹងក៏ខ្ញុំមិនដឹងដែរទេក៏ប៉ុន្តែអ្វីដែលយើងបានផលមកឃើញថាណែអ្វីដែលយើងបានជួបទទួលព័ត៌មានតាមវិទ្យុអំណះអំណាងទង្វើដែលធ្វើគឺមនោវិជ្ជាដែលជាកិច្ចការរបស់គាត់ក្នុងនាមជាមន្ត្រីទទួលបន្ទុកផ្នែកកិច្ចការបរទេសជាមួយនឹងអ្នកស្រីមួសុហូដែលប្រចាំការនៅអូស្ត្រាលីហ្នឹងអូខេហើយនឹងមានមកជាបដាបដាទៀតណាបងប្អូនស្ដាប់រ៉ាឌីយ៉ូតាមស្ដាប់រ៉ាឌីយ៉ូឲ្យជាប់បើមិនមាន Facebook មើលព្រោះ Facebook ហ្នឹងជួងការខុសហើយត្រូវវាអាចនឹងបាន 65% ប៉ុណ្ណឹងទេប៉ុន្តែវិទ្យុអាស៊ីសេរី VOA និងវិទ្យុបារាំងវាអាចដល់ 95% ណាបងប្អូនយល់អញ្ចឹងណានឹងតាមដានវិទ្យុហ្នឹងឲ្យជាប់ទាំងព្រឹកទាំងល្ងាចហើយយកមកគិតគិតមើលថាអាចរកឃើញហើយយើងដើរទៅតាមដំណឹងដែលយើងបានដឹងបានលើរៀបចំអេរីយ៉ាបត់ការរស់នៅរបស់យើងទៅតាមអ្វីដែលវាមានការផ្លាស់ប្ដូរអូខេมันមានអីទេបងប្អូនមានតែប៉ុណ្ណឹងទេហើយណែសូមអរគុណច្រើនហើយណែសង្ឃឹមថាយើងនឹងជួបគ្នាឆាប់ឆាប់មកទៀតក្រោយពីខ្ញុំបានព័ត៌មានអីផ្សេងផ្សេងនឹងយកមកជម្រាបជូនបងប្អូនសូមអរគុណនិងសូមជម្រាបលាពីខ្ញុំមកហឺន